ជាបឋមនៅក្នុងវរកាសនេះខ្ញុំប្រកាសណាសូមលំអត់លំអរកាយនមស្ការដល់គុណប្រតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពសូមនមស្ការថ្វាយបង្គំដល់ព្រះសង្ឃព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គហើយជាពិសេសទៀតសូមនមស្ការថ្វាយបង្គំដល់ព្រះគ្រូវិបស្សនាអករនដែលមានវត្តមាននៅក្នុងថ្ងៃនេះដែលជាថ្ងៃដែលប្រព្រឹត្តទៅនៅថ្ងៃប្រហោះ7កើតខែអាសត់ឆ្នាំជូតពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី24ខែកញ្ញាគ្រិស្តសករាជ2020សប្តាហ៍កន្លងហើយបានអាក់ខានដោយមានកិច្ចចូលរួមក្នុងពិធីបុណ្យភ្ជុំបិណ្ឌតាមប្រពៃណីជាតិនិងពុទ្ធសាសនាយើងកន្លងទៅហើយในថ្ងៃ15រោចខែពុទ្ធបុត្រហើយនៅតែជាងមួយសប្តាហ៍ទេនឹងដល់ថ្ងៃបវរណាចេញប្រោសានៃព្រះសង្ឃដែលគង់ចាំប្រោសាអស់ត្រីមាសនៅក្នុងអាវាសនីមួយរបស់ភិក្ខុសង្ឃហើយពុទ្ធបរិស័ទនឹងចាប់ផ្ដើមធ្វើពិធីដូចជាបុណ្យកឋិនទានជាដើមតាមវត្តនានាហើយក្នុងឱកាសនៃកម្មវិធីដែលសម្ដែងពន្យល់អំពីសមាធិវិបស្សនាដែលផ្សព្វផ្សាយឡើងដោយពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកកម្មវិធីនេះគឺមានអត្ថប្រយោជន៍យ៉ាងច្រើនដើម្បីញ៉ាំងនៅសន្តានចិត្តនៃពុទ្ធបរិស័ទទាំងឡាយទាំងប្រសង់ទាំងក្រហមដើម្បីសិក្សាយល់ដឹងអប់រំផ្នែកខាងផ្លូវចិត្តនិងបញ្ញាផងសមាធិគឺញ៉ាំងចិត្តនៃមនុស្សមនាមហាជនមិនត្រឹមតែពុទ្ធសាសនិកទេបុគ្គលទាំងឡាយប្រុសស្រីទាំងឡាយក្នុងលោកដែលមានការបដិបត្តិនិងអប់រំផ្លូវចិត្តញ៉ាំងផ្លូវចិត្តនោះចម្រាស់ផ្លូវចិត្តដែលមានអារម្មណ៍មិនល្អជាអនុត្ថារម្មណ៍ក្តីឬក៏មានវិបត្តិខាងផ្លូវចិត្តណាមួយក្តីអាចមានសមាធិធម៌អប់រំខាងផ្លូវចិត្តឲ្យបានធូរអារម្មណ៍ជាពិសេសមានសេចក្តីស្ងប់จากនិវរណធម៌ច្រើនសមាធិអាចញ៉ាំងនៅសន្តានចិត្តនៃពុទ្ធមាមគ្គជនឬក៏សពសត្វទាំងឡាយហ្នឹងរស់នៅប្រកបដោយធម៌ព្រោះមានសិលជាខាងដើមមានសិលជាឫសនៃសមាធិហើយសមាធិនឹងជាឫសគល់នៃវិបស្សនាដែលការបដិបត្តិទៅអាចមានបញ្ញាកើតឡើងពិចារណាឃើញនៅហេតុនិងផលឃើញនៅរូបធម៌និងនាមធម៌របស់សពសត្វទាំងឡាយនៅក្នុងថ្ងៃនេះកម្មវិធីបញ្ចូលសមាធិវិបស្សនាដែលបានបន្តនៅក្នុងការបញ្យល់អំពីបញ្ញខណ្ឌទាំង5រូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌហើយជាពិសេសទៀតសប្តាហ៍កន្លងហើយបានបញ្យល់អំពីសង្ខារខណ្ឌច្រើនហើយសង្ខារដែលតាក់តែងមួយចិត្តសង្ខារដែលប្រព្រឹត្តទៅមានឧបាទនកៈសង្ខារឧបាទនកៈរូបជាដើមនៅក្នុងថ្ងៃនេះខ្ញុំបកណាចង់និមន្តប្រដេជគុណព្រះគ្រូវិបស្សនាដើម្បីធ្វើការពន្យល់អំពីសង្ខារខណ្ឌដែលជាខណ្ឌតុបតែងនៅក្នុងចិត្តឬក៏លោកហៅថានៅក្នុងនាមធម៌នៅក្នុងខណ្ឌទាំង5មានរូបមាននាមធម៌វេទនាសញ្ញាសង្ខារលោកចាត់ជាចេតសិកបរមត្តចេតសិកបរមត្តដូច្នេះក្នុងការសិក្សានៅវិបស្សនាកម្មដ្ឋានគឺនៅក្នុងខណ្ឌទាំង5នេះជាបរមត្តធម៌ទាំងអស់ជាបរមត្តធម៌ឬហៅយើងធ្លាប់និយាយហៅថាព្រះអភិធម្មព្រះអភិធម្មដែលសម្ដែងអំពីចិត្តចេតសិករូបព្រះនិព្វានជាដើមខ្ញុំកាលណាចង់សួរបដិគុណថាសង្ខារធម៌សង្ខារខណ្ឌហ្នឹងគ្រប់គ្រងឬក៏ស្ថិតកដោបជាប់នៅក្នុងចេតសិកទាំងអស់ឬក៏មានតែត្រឹមតែផ្នែកខាងសុផនចេតសិកទេឬក៏មានផ្នែកខាង
ในข้างกรับในข้างละอเอโนจมวยดังสังขารขันอย่างนาอย่างนะมุนบงสมครูอธิบายแต่สังขารขันหรือกิจตศักดิ์นั้นเราก็ต้องสังขารขันนั้นอย่างเดิมได้นะสมรัตเนียนิมนต์ประตูไปធ្វើការពន្យល់ដល់ញាតិញោមពុទ្ធបរិស័ទទីសម្ដាប់ណារតនតយ៉ាងវន្ទាមិខ្ញុំប្រគុណាសូមលើកកំបងអញ្ជលីនមស្ការចំពោះគុណព្រះរតនត្រ័យគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីជ្រះថ្លានិងគោរពដ៏ខ្ពង់ខ្ពស់បំផុតនិងសូមក្រាបថ្វាយបង្គំបដិប្រគុណព្រះអធិមនីមង្សាហើយជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំព្រះមហាថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានចឹងក្នុងពេលវេលានេះគឺជាពេលវេលាដែលពុទ្ធិកសមាគមព្រះសង្ឃខ្មែរដែលបានរៀបចំឡើងដោយមានការសិក្សាអំពីសមាធិនិងវិបស្សនានឹងរាល់ថ្ងៃប្រហោះហើយមកដល់ថ្ងៃនេះក៏ជាថ្ងៃត្រូវនឹងសិក្សាបន្តទៀតដោយអខានមួយសប្តាហ៍មុនដោយបុណ្យភ្ជុំបិណ្ឌនឹងចឹងឥឡូវនេះលោកគ្រូម្ចាស់បានសាកសួរបន្តទៀតព្រោះយើងសិក្សាអំពីខណ្ឌ5ដែលជាភូមិរបស់វិបស្សនាមានរូបវេទនាសញ្ញាឥឡូវចូលមកដល់សង្ខារដែលលោកគ្រូបានសាកសួរពីសប្តាហ៍មុននោះម្ដងហើយក៏បានឥឡូវនេះសិក្សាសួរអំពីសង្ខារធម៌នេះឯងដែលស្ថិតនៅក្នុងចេតសិកដែលជាព្រះអភិធម្មដែលជាធម៌ដ៏ក្រៃលែងដែលជាធម៌ដ៏ពិតនិងប្រកបនោះអញ្ចឹងពាក្យថាសង្ខារនេះគឺមានន័យថាការតាក់តែងនិងតាក់តែងនៅក្នុងចេតសិកហ្នឹងគឺបានដល់ចេតសិកដល់ទៅ50ឯណោះហ្នឹងពាក្យថាសង្ខារមួយម៉ាត់នេះគឺបានន័យថាទៅតាក់តែងយកចេតសិកនឹងឯងទៅតាក់តែងឬក៏គ្រប់គ្រងយកចេតសិកនឹងទៅជំរុញចិត្តតាក់តែងចិត្តនឹងចេតសិកមានដល់ទៅ50ហ្នឹងព្រោះអីដកចេញនៅវេទនានិងសញ្ញាចេញព្រោះយើងរៀនហើយវេទនាសញ្ញាក៏នៅក្នុងចេតសិកដែរហ្នឹងអញ្ចឹងឥឡូវនេះសង្ខារនេះបើតាមពិតទៅជំរុញខាងផ្នែកដែលចេតសិកហ្នឹងមានដល់50ហ្នឹងអញ្ចឹងលោកសួរថានៅក្នុងចេតសិកណាខ្លះជាសោភនៈចេតសិកឬក៏ជាអកុសលចេតសិកហ្នឹងអញ្ចឹងសង្ខារនេះបានន័យថាទៅតាក់តែងទៅនាំយកនៅចេតសិកដល់ទៅ50យកទៅតាក់តែងចិត្តនឹងទាំងខាងអកុសលក៏មានទាំងខាងកុសលក៏មាននឹងអញ្ចឹងហើយសង្ខារនេះគឺជាធម្មជាតិដែលជាអ្នកតាក់តែងនឹងអញ្ចឹងនៅក្នុងលោកទាំងមូលនេះឲ្យតែមាននៅសង្ខារតាក់តែងគឺយើងមិនទាន់បានសុខទេនឹងតែងតែមានសេចក្តីទុក្ខអញ្ចឹងបានពុទ្ធបរមគ្រូរបស់យើងឲ្យយើងព្យាយាមចម្រើនវិបស្សនាដើម្បីឲ្យឃើញថាសង្ខារហ្នឹងជាទុក្ខជាទោសចឹងហើយបានប្រគុណម្ចាស់នៃញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ប្រសងលោកស្វាតជាយថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារនេះលុះតែរលត់នៅសង្ខារនឹងពុទ្ធបរមគ្រូលោកថាតលតែរលត់នៅសង្ខារទាំងអស់ហ្នឹងហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងតែបើនៅមានសង្ខារទេលោកថាអត់ទាន់បានសុខទេនឹងអត់ទាន់មានសេចក្តីសុខទេនឹងអញ្ចឹងយើងទាំងអស់គ្នាបានសិក្សាទៅយើងដឹងច្បាស់ថា
đôi lúc cru sạ xuôi nhưng thà cho song kha ní miền ca tạ tay nó không chết được sắc nó miền đo của màn tấu thật đo tấu hà sập ấy nó nàng hai khang này sau rồi nè chết được sắc của miền khang này cô so là chết được sắc của miền nàng chẳng sau rồi nè chết được sắc miền này thà cô so là chết được sắc nàng khang là nàng hai khang cô so là chết được sắc của miền nàng chẳng chẳng hai bờ chết được sắc năng miền tầng hà sập piលោកបានបែងចែកជា3ក្រុមគឺអញ្ញសមានាចេតសិក13និងអកុសលចេតសិក14និងសោភនៈចេតសិក25ហ្នឹងអញ្ចឹងក្នុង3ក្រុមនេះគឺលោកចេះតែចែករំលែកចុះមកបោបន្តិចម្ដងហើយសង្ខារនឹងឯងនឹងទៅបង្គាប់បញ្ជានឹងលើកយកនៅចេតសិកនឹងឯងទៅជំរុញចិត្តនឹងទៅជំរុញចិត្តនឹងចឹងត្រង់ចំណុចនេះប្រគុណម្ចាស់នៃញាតិញោមស្ដាប់ឲ្យស្គាល់សិនចុះនឹងឲ្យដឹងថាយើងរៀនវិបស្សនានេះគឺស្ថិតនៅក្នុងអភិធម្មហើយគឺនៅក្នុងអភិធម្មនឹងតែម្ដងព្រោះវិបស្សនាឃើញធម៌ពិតវិបស្សនាមិនមែនឃើញធម៌បញ្ញត្តិទេមិនមែនឃើញធម៌សមត្ថទេនឹងវិបស្សនាឃើញធម៌ជាបារមត្ថធម៌នឹងអញ្ចឹងឲ្យទៅមើលចេតសិកនឹងឯងក៏ចេតសិក52ចេតសិក52តែនៅក្នុងសង្ខារធម៌នេះគឺត្រឹមតែ50ទេ50ដោយអីដោយដកវេទនាសញ្ញាចេញវេទនាសញ្ញាចេញអញ្ចឹងហើយវេទនានិងសញ្ញានៅក្នុងខណ្ឌ5ដែរយើងរៀនហើយតែនៅក្នុងចេតសិកដែរអញ្ចឹងមិននៅក្នុងសង្ខារទេសង្ខារក្រៅពីវេទនាសញ្ញាចេញគឺ50ហ្នឹងគឺនៅក្នុងសង្ខារទាំងអស់សង្ខារទាំងអស់នៅបច្ច័យប្រជុំតតៃនឹងទាំងអស់ណាអញ្ចឹងហើយមានទាំងកុសលចេតសិកក៏មានទាំងអកុសលចេតសិកក៏មាននេះសង្ខារទៅបច្ច័យប្រជុំតតៃយកទៅតតៃចិត្តកណានឹងទៅជំរុញចិត្តព្រោះអីចេតសិកនឹងឯងដែលសង្ខារហ្នឹងឲ្យទៅជំរុញចិត្តហ្នឹងឲ្យចិត្តល្អក៏មានចិត្តអាក្រក់ក៏មានកណាហ្នឹងសង្ខារហ្នឹងអញ្ចឹងកណាអញ្ចឹងសូមកណាអរគុណព្រះគ្រូបានពន្យល់ថាសង្ខារខណ្ឌហ្នឹងគឺស្ថិតនៅក្នុងចេតសិកក្នុងចេតសិកក៏ប៉ុន្តែនៅក្នុងសង្ខារខណ្ឌនេះយកតែចេតសិក50ទេវាឡើងក្នុងបណ្ដាចេតសិកទាំង52សង្ខារខណ្ឌហ្នឹងគឺដែលគិតនៅក្នុងចេតសិក50ហើយដកចេញនៅវេទនានិងសញ្ញាព្រោះវេទនាសញ្ញាមាននៅក្នុងវេទនាខណ្ឌហើយខណ្ឌមួយហើយឥឡូវនេះដើម្បីឲ្យពុទ្ធបរិស័ទយើងពុទ្ធមាមគ្គជនក្តីឬក៏អ្នកសិក្សាអភិធម្មក្តីសិក្សាបរមត្ថក្តីហើយបុរសស្រីខ្លះសិក្សានៅក្នុងអភិធម្មខាងផ្លូវចិត្តហ្នឹងហើយក៏មិនតាន់ច្បាស់ថាតើនៅក្នុងចេតសិកសមានតែចេតសិកហ្នឹងមានតែក្នុងអភិធម្មតាមពិតចេតសិកហ្នឹងគឺនៅក្នុងវិបស្សនាកម្មដ្ឋានទាំងអស់ដែលយើងសិក្សាក្នុងអភិធម្មនៅក្នុងខណ្ឌទាំង5នៅរូបខណ្ឌគឺបានដល់មហាពុទ្ធរូប4ឧបាទិយរូប24ទៅជា28នៅវេទនាខណ្ឌបានដល់វេទនាទាំង5សុខវេទនាទុក្ខវេទនាសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនាហើយនឹងមានវេទនាដែលមានហៅថាចក្ខុសម្ផស្សៈជាវេទនាអីច្រើនទៀតសញ្ញាខណ្ឌគឺបានដល់ការចំណាំការសម្គាល់នៅអារម្មណ៍ទាំងឡាយសិតតែនៅក្នុងអភិធម្មជាចេតសិកសញ្ញាជាចេតសិកវេទនាជាចេតសិកដូចជានៅក្នុងសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនានៅក្នុងកុសលចិត្តក៏មានអកុសលចិត្តក៏មានហើយលោកក្នុងសង្ខារខណ្ឌលោកគ្រូបានលើកឡើងហើយថាសង្ខារខណ្ឌហ្នឹងគឺនៅក្នុងចេតសិកទាំង50នឹងឯង50ដូច្នេះលោកអ្នកពុទ្ធបរិស័ទបុរសស្ត្រីខ្លះដែលសិក្សានៅក្នុងអភិធម្មហ្នឹងយើងសិក្សាអំពីទ្រឹស្ដីសិក្សាអំពីការយល់អំពីបង្ហាញអំពីចេតសិកយ៉ាងណាហើយសំខាន់នៅក្នុងការសិក្សានឹងទៀតនៅតាមបរិបត្តិគឺបានដឹងច្បាស់
ដែលពេលដែលយើងបដិបត្តិនៅវិបស្សនាបានឃើញច្បាស់នៅផលនៃការបដិបត្តិនៅក្នុងសង្ខារខណ្ឌដូច្នេះខ្ញុំកាលណាសូមលើកយកសំណួរសួរដល់លោកគ្រូជាម្ចាស់ខ្លះដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងបានជ្រាបនីមួយបរិស័ទខ្លះបានសិក្សាអភិធម្មនកិច្ចចិត្តសិកហើយខ្លះមិនទាន់បានសិក្សាឬក៏បានស្ដាប់ខ្លះនៅក្នុងចិត្តសិកទាំង52វាឡើងតែវេទនានិងសញ្ញាចេញជាដំបូងលើកយកអំពីអញ្ញាសមានចិត្តសិក13ក្នុងអញ្ញាសមានចិត្តសិក13ហ្នឹងគឺមានសព្វចិត្តៈសាធារណៈចិត្តសិក7ហើយនឹងបកណ្ណកាចិត្តសិក6ដល់13អញ្ចឹងណាគ្រូណាមុនដំបូងសូមឲ្យគ្រូអត្ថាធិប្បាយបញ្យលអំពីសព្វចិត្តៈសាធារណៈចិត្តសិក7មានភាសាចិត្តសិកវេទនាចិត្តសិកសញ្ញាចេតនាឯកកតាជីវតិនវិយៈចិត្តសិកតើចិត្តសិកទាំង7នេះគឺមានន័យយ៉ាងម៉េចដែលជាចិត្តសិកកើតអាស្រ័យរលត់នៅជាមួយចិត្តណាសូមនិមន្តកណាសាធុកណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់បានបង្អោនយោនិសោមនសិការៈចូលស្ដាប់នៅសព្វចិត្តសាធារណៈចេតសិកដែលលោកគ្រូបានសាកសួរបន្តទៀតតើមានអត្ថន័យថាដូចម្ដេចព្រោះអីសព្វៈហ្នឹងប្រែទាំងពៈទាំងឡាយទាំងពួងចិត្តៈហ្នឹងគឺចិត្តនិងសព្វចិត្តៈហ្នឹងគឺចិត្តទាំងឡាយទាំងពួងសាធារណៈហ្នឹងទូទៅចេតសិកៈហ្នឹងគឺចេតសិកហ្នឹងគឺធម៌ហ្នឹងទៅជំរុញចិត្តជំរុញចិត្តទាំងអស់ជំរុញចិត្តទាំងអស់ឈ្មោះហៅថាសព្វចិត្តសាធារណៈចេតសិកណាអញ្ចឹងទៅជំរុញទៅបានន័យថាទៅបើសង្ខារមានន័យថាទៅតាក់តែងគេណាទៅតាក់តែងទៅធ្វើជាងទៅជំរុញចិត្តនឹងទៅរុញច្រានចិត្តនឹងទៅសម្ពយុទ្ធជាមួយចិត្តនឹងណាទៅសព្វចិត្តថាសាធារណៈចេតសិកនោះគឺចេតសិកនឹងឯងទៅជំរុញចិត្តទាំងអស់ណាព្រោះសព្វៈវាចិត្តទាំងឡាយទាំងពួងសាធារណៈហ្នឹងទូទៅទាំងអស់នឹងអញ្ចឹងមាន7យ៉ាង7ទីគឺភាសៈវេទនាសញ្ញាចេតនាឯកកតាជីវិតន្តរិយមនសិការៈនឹងដោយលោកគ្រូមានធេរដីកាអានឈ្មោះឲ្យស្រេចហើយនឹងអញ្ចឹងទី1ភាសៈចេតសិកហ្នឹងគឺបានន័យថាប៉ះពាល់ចេតសិកហ្នឹងឯងទៅធ្វើចិត្តទៅបង្កើតចិត្តហ្នឹងសម្រាប់ឲ្យប៉ះក្នុងអារម្មណ៍ដោយអីទៅប៉ះនឹងភ្នែកប៉ះត្រចៀកប៉ះច្រមុះប៉ះដាតប៉ះកាយអញ្ចឹងទៅហ្នឹងគឺមកវិភាសៈហ្នឹងឯងបងហ្នឹងភាសៈហ្នឹងភាសៈចេតសិកទៅប៉ះអញ្ចឹងបានន័យថាល្អក៏ប៉ះអាក្រក់ក៏ប៉ះដែរទូទៅទាំងអស់កណានឹងសព្វចិត្តសាធារណៈចេតសិកហ្នឹងហើយមកដល់វេទនាអញ្ចឹងវេទនាយើងរៀនហើយគឺវេទនាខណ្ឌនោះក៏ចូលក្នុងវេទនាចេតសិកដែរគឺសោយអារម្មណ៍នឹងសោយអារម្មណ៍អញ្ចឹងសោយអារម្មណ៍ទាំងល្អសោយអារម្មណ៍ទាំងអាក្រក់គឺមានទាំងអស់នឹងសោយអារម្មណ៍នោះគឺការសោយនៅអារម្មណ៍ហើយសញ្ញាសម្គាល់នៅអារម្មណ៍ឬក៏ចាំនៅអារម្មណ៍នឹងសម្គាល់នៅអារម្មណ៍ចាំនៅអារម្មណ៍សញ្ញាហ្នឹងក៏យើងរៀនហើយដែរអញ្ចឹងលើកយកចេញលើកយកវេទនាសញ្ញានឹងចេញព្រោះមិននៅក្នុងសង្ខារទេណាមិននៅក្នុងសង្ខារទេអញ្ចឹងសង្ខារនោះគាត់គ្រប់គ្រងគាត់ទៅតាក់តែងមានចេតសិក50ហ្នឹងអញ្ចឹងលើកលែងវេទនានិងសញ្ញានេះចេញហើយចូលដល់ទី4គឺចេតនាគឺការចាត់ចែងអារម្មណ៍ឬក៏ការតាំងចិត្តការចាត់ចែងអារម្មណ៍ក៏បានការតាំងចិត្តក៏បានហ្នឹងអញ្ចឹងការទៅជំរុញចិត្តហ្នឹងគឺចេតនាហ្នឹងដោយបុគ្គលម្ចាស់ធ្លាប់ទេសនាថាម៉េចថាឯងប្រពុតលោកសំដែងថាចេតនាហាងភ័យកវេកម្មងវទាមិចេតនាហាងភ័យកវេសីលង្វទាមិចេតនាហាងភ័យកវេបាបាំងវទាមិកណាហ្នឹងគឺថាខាងបុណ្យក៏មានខាងបាបក៏មានខាងតួសិលក៏មានខាងតួអកុសលក៏មានអញ្ចឹងមានន័យថាចេតនានេះគឺទៅចាត់ចែងអារម្មណ៍ឬក៏ទៅតាំងចិត្តនឹងខាងបុណ្យក៏មានខាងបាបក៏មានហ្នឹងអញ្ចឹងសង្ខារហ្នឹងគឺអ្នកតាក់តែងនឹងទៅតាក់តែងនឹងអញ្ចឹងទី4ចេតនាហើយទី5ឯកកតាគឺផ្គងចិត្តឲ្យឡើងកាន់អារម្មណ៍តែមួយឬក៏ការតាំងចិត្តឲ្យនៅក្នុងអារម្មណ៍តែមួយដោយយើងចម្រើនសមាធិអញ្ចឹងតាំងចិត្តឲ្យនៅក្នុងអារម្មណ៍តែមួយ
នឹងអារម្មណ៍តែមួយដើម្បីអីកំចាត់នៅនិវរណធម៌ហ្នឹងចុះបើគេធ្វើសមាធិដែរគេធ្វើសមាធិឲ្យនឹងទៅគេដើរលើខ្សែលួសខ្សែអីនោះអាហ្នឹងក៏អញ្ចឹងក៏គេធ្វើសមាធិតាំងចិត្តគេឲ្យនឹងដែរកណានឹងអញ្ចឹងបានថាបាទប្រពុតលោកសំដែងថាហ្នឹងឯងជាសព្វចិត្តសាធារណចេតសិកហ្នឹងហើយអញ្ចឹងទៅជំរុញចិត្តខាងល្អក៏មានខាងអាក្រក់ក៏មានហ្នឹងទៅសម្ពយុទ្ធហ្នឹងឬក៏ទៅតាក់តែងពីព្រោះសង្ខារហ្នឹងបញ្ជាឲ្យចេតសិកហ្នឹងទៅតាក់តែងចិត្តហ្នឹងអញ្ចឹងវានៅក្នុងអំណាចនៅលើសង្ខារហ្នឹងដែរសង្ខារហ្នឹងគឺជាអ្នកបញ្ជាឲ្យទៅតាក់តែងអញ្ចឹងដែរហ្នឹងវាមានធម៌ហ្នឹងអញ្ចឹងព្រោះអីសង្ខារហ្នឹងជាធំនៅហ្នឹងព្រោះអីសង្ខារនេះគឺជាសង្ខារខណ្ឌណាហ្នឹងនៅក្នុងអភិធម្មហ្នឹងគឺចេតសិកហ្នឹងអញ្ចឹងឯកកតាហើយទី6ជីវិតន្ទ្រិយៈហ្នឹងគឺញ៉ាំងសហជាតិធម៌ឲ្យរស់នៅបានមានន័យថាធម្មជាតិនឹងឯងសម្រាប់ញ៉ាំងជីវិតយើងឲ្យរស់នៅនឹងឲ្យរស់នៅនឹងតាំងចិត្តហ្នឹងឲ្យមានការរស់នៅបានហ្នឹងជាងទី6ទី7មនសិការៈការធ្វើទុកក្នុងចិត្តយកចិត្តទុកដាក់ក្នុងអារម្មណ៍ណាយកចិត្តទុកដាក់ក្នុងអារម្មណ៍អញ្ចឹងមនសិការៈនេះគឺយើងធ្វើទុកក្នុងចិត្តដោយយើងកំពុងស្ដាប់ធម៌អញ្ចឹងមានចេតសិកហ្នឹងទៅធ្វើទុកក្នុងចិត្តដែលកំពុងតែសិក្សាពីសង្ខារធម៌ហើយសង្ខារធម៌ហ្នឹងហើយកំពុងតែលើកយកនៅដែលសព្វចិត្តសាធារណចេតសិកមកសិក្សាមកស្ដាប់ហើយពិចារណាដើម្បីឲ្យកើតវិបស្សនានិងធ្វើទុកក្នុងចិត្តឬក៏យើងលើកចិត្តដាក់ក្នុងអារម្មណ៍លើកចិត្តទុកដាក់ក្នុងអារម្មណ៍ឲ្យនៅដោយល្អនឹងយើងចម្រើនវិបស្សនាអញ្ចឹងប្រគុណម្ចាស់នៃញោមបានដឹងហើយភាសៈហ្នឹងគឺប៉ះនៅអារម្មណ៍វេទនាសោយនៅអារម្មណ៍ចេតសញ្ញាសម្គាល់នៅអារម្មណ៍ឬក៏ចាំនៅអារម្មណ៍ចេតនាគឺការតាំងចិត្តក្នុងអារម្មណ៍ឬក៏ការចាត់ចែងអារម្មណ៍ឯកកតាគឺតាំងចិត្តនៅក្នុងអារម្មណ៍តែមួយជីវិតន្ទ្រិយៈញ៉ាំងសហជាតិធម៌ឲ្យរស់នៅបានឬក៏ធម្មជាតិដែលរក្សាជីវិតឲ្យរស់នៅបានទី7ហ្នឹងគឺមនសិការៈការធ្វើទុកក្នុងចិត្តឬក៏ការយកចិត្តទុកដាក់នៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងគឺធម៌នេះហៅថាសព្វចិត្តសាធារណចេតសិកហើយអ្នករៀនវិបស្សនាគឺឃើញថាភាសៈហ្នឹងគ្រាន់តែជាភាសៈទេគឺការកើតហើយនៅរលត់ទៅវិញជាធម្មតាវេទនាគ្រាន់តែសោយនៅអារម្មណ៍ហើយកើតហើយរលត់ទៅវិញជាធម្មតាសញ្ញាសម្គាល់នៅអារម្មណ៍ហើយក៏រលត់ទៅវិញអញ្ចឹងហើយបានប្រគុណម្ចាស់ញាតិញោមយើងរៀនចេះតែភ្លេចឃើញទេវាភ្លេចវាកើតរលត់នឹងឯងនឹងវាកើតរលត់អញ្ចឹងយើងចេះតែព្យាយាមហើយចេតនាគេអញ្ចឹងដែរគឺការតាំងចិត្តនោះក៏កើតរលត់ជាធម្មតាដែរនឹងអញ្ចឹងឲ្យមានអីឲ្យមានសតិជាគ្រឿងពិចារណាឃើញរឿយឯកកតាផ្គងចិត្តនៅក្នុងអារម្មណ៍តែមួយហ្នឹងក៏ជាធម្មជាតិកញ្ញាញចិត្តឲ្យនឹងនៅល្អហើយក៏កើតរលត់អស់ទៅសូន្យទៅជាធម្មតាជីវិតន្ទ្រិយៈគឺធម្មជាតិដែលញ៉ាំងជីវិតឲ្យរស់នៅបានហ្នឹងក៏រស់នៅក៏ប្រែប្រួលទៅអនិច្ចំប្រែប្រួលទុក្ខំជាការទ្រាំនៅបានដោយកម្ររលត់ទៅអនត្តាមានខ្លួនមិនមែនខ្លួនមិនមានអំណាចដែលអាចបង្គាប់បញ្ជាបានក៏រលត់ផុតទៅមនសិការៈក៏ចឹងដែរការធ្វើទុកក្នុងចិត្តកាយយកចិត្តទុកដាក់ក្នុងអារម្មណ៍ហ្នឹងក៏ប្រែប្រួលអស់ទៅសូន្យទៅជាធម្មតានឹងអ្នកចម្រើនវិបស្សនាហ្នឹងដើម្បីលើកទៅឲ្យឃើញថាធម្មជាតិនេះគឺជាសង្ខារធម៌ដែលមកបច្ច័យប្រជុំតតែងចិត្តណាហើយបើយើងឃើញច្បាស់ហើយពង្រឹងសតិពង្រឹងវិបស្សនាទៅដើម្បីអីដើម្បីការពារមិនអោយសង្ខារមកតតែងទៀតទេណាបើមិនអោយតតែងចិត្តបានទៀតគឺចិត្តយើងស្ងប់ហើយពេលហ្នឹងនោះចិត្តយើងបានរួចផុតសេចក្តីទុក្ខហើយពីព្រោះអីសេចក្តីទុក្ខនោះវាមានមកពីសង្កតធម៌គឺសង្ខារធម៌នោះបច្ច័យប្រជុំតតែងហើយបើសង្ខារធម៌នឹងលែងបច្ច័យប្រជុំតតែងហើយមានវិបស្សនាចូលទៅកាត់ផ្ដាច់ឬក៏សតិតាំងមាំល្អហើយលែងមានសង្ខារហើយអសង្កតធម៌គឺអស់ហើយអសង្កតធម៌គឺរលត់ផុតអស់គឺរួចផុតចាកទុក្ខហើយហ្នឹងអញ្ចឹងបើយើងមិនទាន់បានរួចផុតចាកទុក្ខក៏យើងស្គាល់ដែរឥឡូវក៏យើងចាប់ផ្ដើមស្គាល់ដែរនេះឃើញរាល់ថ្ងៃហ្នឹងសង្ខារធម៌ដែលយើងពិចារណាមើលមកពីចិត្តហ្នឹងទាញដែលធម៌ហ្នឹងសង្ខារហ្នឹងលើកយកនៅចេតសិកហ្នឹងទៅជំរុញចិត្តឲ្យចិត្តហ្នឹងចេះតែបង្កើតនៅសង្ខារនាំរឿងមិនចេះអស់តែពេលយើងមានសតិ
មានសម្បជាញ្ញៈមានវិបស្សនាតាំងនៅដោយល្អហើយរលឹកដឹងតាន់និងដឹងខ្លួនច្បាស់មានប្រាជ្ញាជាគ្រឿងរលឹកមិនភ្លេចគឺសង្ខារហ្នឹងมันអាចតាក់តែងបានក៏យើងបានសុខហើយគណៈពេលមួយផ្លែតហ្នឹងបើយើងមានសតិមានស្មារតីហើយបានសុខហ្នឹងប៉ុន្តែរលត់សតិវាមកវិញអដែរហ្នឹងអញ្ចឹងព្រោះអីយើងបឋិជនអញ្ចឹងហើយយើងបានរៀនទៅពិសោធន៍ទៅបន្តិចម្ដងទៅក៏យើងនឹងបានឃើញជាក់ច្បាស់ហើយណាអញ្ចឹងខ្ញុំកូណាបានលើកយកសព្វចិត្តសាធារណៈចេតសិកទាំង7គឺភាសៈវេទនាសញ្ញាចេតនាឯកកតាជីវិតន្រិយៈនិងមនសិការៈមកប៉ុណ្ណេះសង្ខេបប៉ុណ្ណេះសូមអនុមោទនា ណាសាធុណាគ្រូបានអធិប្បាយអំពីអញ្ញាសមានចេតសិក13ដែលមានសព្វចិត្តសាធារណៈចេតសិក7ក្នុងនោះគឺអធិប្បាយអំពីភាសាចេតសិកគឺចេតសិកដែលប៉ះទប់នៅអារម្មណ៍ប៉ះទប់នៅអារម្មណ៍គឺអារម្មណ៍ដែលមានរូបារម្មណ៍សត្យារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ភាសារម្មណ៍ឬក៏ធម្មរម្មណ៍ជាដើមភាសាចេតសិកប៉ះទប់នៅអារម្មណ៍ទាំងឡាយនោះគ្រាន់តែកើតឡើងតែប៉ុណ្ណោះកើតឡើងហើយរលត់ទៅវិញគ្រាន់តែកើតឡើងហើយរលត់ទៅវិញការមានបញ្ញាពិចារណាយ៉ាងដូចនេះហៅថាវិបស្សនាវិបស្សនាបានការឃើញកើតនៅរលត់របស់អារម្មណ៍ទាំងឡាយនោះវេទនាដែលសោយនៅអារម្មណ៍សោយនៅអារម្មណ៍ទាំងឡាយកើតឡើងហើយរលត់ទៅវិញតែប៉ុណ្ណោះដូច្នេះងាយពុទ្ធបរិស័ទយល់មកសញ្ញាការសម្គាល់នៅអារម្មណ៍សម្គាល់នៅរូបសម្គាល់នៅសម្លេងខ្លះនៅសម្ផស្សអីជាដើមសម្គាល់ហើយផ្លេចចាំកើតឡើងហើយរលត់ទៅវិញរលត់ទៅតាំងចេតនាការតាំងចិត្តនោះក៏មិនតាំងនៅយូរប្រហែលដែរកើតឡើងហើយរលត់ទៅវិញរហូតដល់ឯកកតាការតាំងនៅជានឹងរបស់ចិត្តការតាំងនៅនឹងរបស់ចិត្តក៏នៅមិនយូរដែរក៏វារលត់វិញរហូតដល់ជីវិតឥន្ទ្រីសហជាតិធម៌ដែលញ៉ាំងជីវិតឲ្យរស់នៅហ្នឹងក៏មិនតាំងនៅយូរដែរព្រោះជាធម៌ដែលកើតឡើងហើយរលត់ដែលព្រះសម្មាសម្ពុទ្ធអង្គទ្រង់សម្ដែងថាសព្វេសង្ខារៈអនិច្ចាបានន័យថាសង្ខារទាំងឡាយមិនទៀងសព្វេសង្ខារៈអនិច្ចាសង្ខារទាំងឡាយមិនទៀងកាលណាសង្ខារទាំងឡាយមិនទៀងហើយគឺជាទុក្ខសង្ខារទាំងឡាយនោះក៏ជាទុក្ខមនសិការបានន័យថាការធ្វើទុក្ខក្នុងចិត្តដោយឧបាយនៃប្រាជ្ញាណានៃមួយដូច្នេះការលើកឡើងនៅក្នុងទីនេះគឺចូលទៅក្នុងចេតសិកសង្ខារដែលបង្កើតបញ្ជាតុបតែងនៅចិត្តឲ្យមានការប៉ះពាល់ឲ្យមានការសម្គាល់ឲ្យមានការដឹងសោយអីគ្រប់សពបែបយ៉ាងសតែជាអវិធម្មដូច្នេះក្នុងឱកាសនេះខ្ញុំកាលណាសូមលើកឡើងសួរបន្តទៀតស្ដីអំពីប្រកិនអាកាសចេតសិកក្នុងប្រកិនអាកាសចេតសិកហ្នឹងគឺប្រកិនអាកាសចេតសិកអត្ថតើមានអ្វីខ្លះចេតសិកហ្នឹងណាសិកហ្នឹងគឺណាសាធុមានខ្លះណាសូមលើកសាធុណាអញ្ចឹងប្រកិនអាកាសណាហើយប្រកិនអាកាសនិងចេតសិកប្រកិនអាកាសហ្នឹងមានន័យថានេះបន្តិចនោះបន្តិចនៅកណ្ដែនោះបន្តិចខាងនោះបន្តិចកណ្ដែកណ្ដាហ្នឹងអញ្ចឹងបានមិនទូទៅទេប្រកិនអាកាសហ្នឹងដូចប្រកិនអាកាសធរអញ្ចឹងនិយាយធរនេះបន្តិចនិយាយធរនោះបន្តិចទៅអញ្ចឹងប្រកិនអាកាសហ្នឹងបានន័យថានេះបន្តិចនោះបន្តិចចេតសិកអញ្ចឹងចេតសិកហ្នឹងទៅប្រកបជាមួយនឹងចិត្តនេះបន្តិចចិត្តនោះបន្តិចណាបានន័យថាចិត្តមិនអស់ទេមិនទាំងអស់ទេមានចិត្តខាងបាបខ្លះខាងបុណ្យខ្លះហ្នឹងអញ្ចឹងបានន័យថាវាមិនទូទៅច្រើនទេណាអញ្ចឹងខាងនេះបន្តិចខាងនោះបន្តិចហៅថាបកិនកៈចេតសិកបកិនកៈចេតសិកនេះមាន6ណាបកិនកៈចេតសិកមាន6ទី1វិតកៈត្រេះរិះនៅអារម្មណ៍ទី2វិចារៈពិចារណានៅអារម្មណ៍ទី3អធិមោខៈចុះស៊ុបក្នុងអារម្មណ៍ទី4វិរិយៈព្យាយាមទី5បៃតិឆ្អែតនៅក្នុងកាយក្នុងចិត្តទី6ឆន្ទៈបំណងក្នុងអារម្មណ៍ហ្នឹងអញ្ចឹងវិតកៈហ្នឹងត្រេះរិះនៅអារម្មណ៍
nè chẳng dương ban sạc xa hay cả nâu ong chiến miên vì tất cả đai cả nà vì tất cả năng trẻ đi nâu ở ròm năng trẻ đi nâu ở ròm lược dọc một căn ở ròm năng để dương đôi nhiệt nhôm bột bò sạch cầm pung lược dọc thoa dọc màu picharana chẳng picharana nâu nông vipassana năng lược dọc khẩn pram ở trẻ đi chẳng tao có miên chẳng nè lược dọc song kha là thoa tầng lai một chỉ kêu trẻ đi picharana năng chẳng trẻ đi vì tất cả nó cứ trẻ đi chẳng song kha nó ngạ bạn này thà dọc vì tất cả nó tấu tấu thưa ở chặt nó trẻ đi ở chặt nó trẻ đi nấu ở ròm năng đôi đôi cùng pung trẻ đi nấu ru trẻ đi sầm lên khăn chẳng chữ ca trẻ đi năng chẳng đây cùng pung trẻ đi lược dọc nấu ở ròm để chặt đằng chẳng hái song kha này nhang vì tất cả này ấy tự tạ tay ở chất trẻ đi chọn độc nồng năng đại chẳng là ca trẻ đi nắng có bao vipassana dương sắc xa vì vipassana dương mình đông sẽ tệ ở ban là o tứ phía diêm mình đông sẽ tệ rồi lật rơi rơi khơi thả ca trẻ đi nắng có bia chỉ cả ở tàu sồn tư mình miền đâu nâng đâu tê về thật độc nồng ạ này cha đấy trẻ đi nó ròm năng hay là tí pi vichara no អារម្មណ៍ហ្នឹងក៏ដូច្នោះដែរដែលញាតិញោមធ្លាប់បានរៀនហើយវិចារណានៅអារម្មណ៍នៅរូបារម្មណ៍សត្តិអារម្មណ៍គន្ធិអារម្មណ៍អីចឹងទៅនឹងគឺធម្មមានអារម្មណ៍អីចឹងធម៌ទាំងឡាយទាំងពួងហ្នឹងដែលយើងបានពិចារណារឿយទៅក៏ឃើញថាធម្មជាតិហ្នឹងជាសង្ខារធម៌ហ្នឹងគឺជារបស់អស់ទៅសូន្យទៅជាធម្មតាទេនឹងវាមិនមានអីស្ថិតនៅនឹងណូទេពីព្រោះយើងរៀនវិបស្សនាគឺឲ្យដឹងនឹងខាងដែលចេតសិកហ្នឹងចេតសិកហ្នឹងទី2ហ្នឹងគឺបកណ្ណកៈចេតសិកទី2ហ្នឹងគឺថាវិចារៈហ្នឹងឲ្យយើងត្រូវពិចារណានៅអារម្មណ៍ហ្នឹងទៅជំរុញចិត្តឲ្យពិចារណាដល់តែពិចារណាទៅឃើញថាសង្ខារធម៌ហ្នឹងគឺជានាមធម៌និងនាមធម៌ហ្នឹងឯងគឺជាធម៌ដែលកើតហើយរលត់ទៅនឹងអនិច្ចាមានការប្រែប្រួលតាំងនៅមិនបានក៏រលត់ទៅទុក្ខាទ្រាំនៅមិនបានធន់នៅមិនបានក៏រលត់ទៅអនត្តាក៏មិនមានខ្លួនមិនមែនខ្លួនប្រាណមិនអាចបង្គាប់បញ្ជាបានមិនមានអំណាចដែលអាចបង្គាប់បញ្ជាបានក៏ត្រូវរលត់ទៅនឹងអញ្ចឹងគឺពិចារណាឃើញអញ្ចឹងហ្នឹងអញ្ចឹងហើយទី3អធិមកខៈហ្នឹងគឺចុះសុបនៅក្នុងអារម្មណ៍ចុះសុបនៅក្នុងអារម្មណ៍ក៏បានឬក៏ជឿសុបក៏ជឿសុបក្នុងអារម្មណ៍អញ្ចឹងហើយចេតសិកនេះឯងទៅតាក់តែងចិត្តទៅជំរុញចិត្តនិងទៅបង្កើតឲ្យចិត្តហ្នឹងតាំងចិត្តហ្នឹងសុបជឿក្នុងអារម្មណ៍អីមួយអញ្ចឹងទៅជឿអ្វីមួយក៏ប៉ុន្តែអ្នករៀនវិបស្សនាគឺជឿសុបនៅក្នុងវិបស្សនានឹងជឿសុបនៅក្នុងវិបស្សនាក៏ឃើញថាការតាំងចិត្តសុបនៅក្នុងអារម្មណ៍ហ្នឹងក៏មានការប្រែប្រួលមានការអស់ទៅសូន្យទៅជាធម្មតាអនិច្ចាហ្នឹងអញ្ចឹងតម្រូវឲ្យយើងឃើញអញ្ចឹងព្រះពុទ្ធបរមគ្រូលោកបានត្រាស់ដឹងហើយថាឲ្យយើងឃើញនៅធម៌ពិតធម៌ពិតមានន័យថាធម៌ហ្នឹងវាមិននៅនឹងទេធម៌ហ្នឹងមានការអស់ទៅសូន្យទៅជាធម្មតាធម៌ហ្នឹងគឺពិតណាស់ពិតតែមិនមែនជាសត្វជាបុគ្គលនឹងឯងមកអញ្ចឹងនឹងហើយគឺអធិមកខៈហ្នឹងចុះសុបនៅក្នុងអារម្មណ៍ក៏មិនទៀងជាទុកជាអនត្តាទី4វិរិយៈហ្នឹងព្យាយាមនឹងសេចក្តីព្យាយាមមាំព្យាយាមត្រឹមត្រូវព្យាយាមប្រតិបត្តិធម៌ព្យាយាមចម្រើនវិបស្សនាព្យាយាមលើកធម៌យកមកចម្រើនរឿយតម្កល់សតិរលឹកដឹងរឿយនឹងអញ្ចឹងព្យាយាមនឹងការព្យាយាមហ្នឹងក៏វាមិនទៀងដែរហ្នឹងប៉ុន្តែលោកមិនឲ្យយើងឈប់ទេនៅតែព្យាយាមអញ្ចឹងដើម្បីអីដើម្បីមានវិរិយៈចេតសិកនេះទៅជំរុញចិត្តនឹងទៅបង្កើតចិត្តទៅធ្វើចិត្តទៅសម្ពយុទ្ធជាមួយចិត្តនឹងឲ្យចិត្តនឹងព្យាយាមមិនដាក់ធុរៈចោលហ្នឹងហើយទី5បៃតេទី5បៃតេឆ្អែតក្នុងកាយឆ្អែតក្នុងចិត្តហ្នឹងឆ្អែតក្នុងកាយក្នុងចិត្តទី6ឆន្ទៈបំណងឬក៏ពេញចិត្តបំណងក្នុងអារម្មណ៍អញ្ចឹងមានបំណងហ្នឹងបំពេញអ្វីមួយនោះគឺមានឆន្ទៈហ្នឹងអញ្ចឹងឆន្ទៈហ្នឹងគឺជាចេតសិកហ្នឹងគឺជាបកណ្ណកៈចេតសិកហ្នឹងអញ្ចឹ
ចឹងប្រកាន់កៈចេតសិកមាន6យ៉ាងនឹងកណាគឺវិតិកៈគឺត្រេះរិះនៅអារម្មណ៍ទី2វិចារៈពិចារណានៅអារម្មណ៍ទី3អតិមោខៈចុះសុបនៅក្នុងអារម្មណ៍ឬក៏ជឿសុបក្នុងអារម្មណ៍ទី4វិរិយៈព្យាយាមទី5បៃតេឆ្អែតកាយឆ្អែតចិត្តទី6ឆន្ទៈបំណងនៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងហើយយើងអ្នករៀនវិបស្សនាឃើញថាចេតសិកហ្នឹងទាំងអស់ហ្នឹងក៏ជាធម្មជាតិដែលជាសង្ខារធម៌ទៅបច្ច័យប្រជុំតតែងហ្នឹងក៏ជារបស់មិនទៀងជាទុកជាអនត្តាលោកចង់ឲ្យបង្រៀនយើងឲ្យឃើញថាឧទយបញ្ញាញានុបស្សនាគឺពិចារណាឃើញថានេះសង្ខារធម៌ទាំងឡាយហ្នឹងមានចេតសិកមានបកណ្ណកៈចេតសិកទាំង6ហ្នឹងកើតឡើងហើយរលត់ទៅវិញជាធម្មតាបញ្ញាពិចារណាដោយឧបាយនៃប្រាជ្ញានឹងគ្រាន់តែជានាមធម៌ហើយបច្ច័យប្រជុំតតែងចិត្តហើយក៏កើតហើយរលត់បាត់ទៅវិញជាធម្មតាណាកណាចឹងខ្ញុំកណាសូមអធិប្បាយអំពីបកណ្ណកៈចេតសិក6មកកណេះក៏សំគួរដំបូងសូមអនុមោទនី សាធុកណាសូមអនុមោទនានៅការអធិប្បាយអំពីបកណ្ណកាចេតសិកទាំង6មានវិតកវិចារៈអតិមោខៈវិរិយៈបៃតេឆន្ទៈចេតសិកទាំង6នេះជាបកណ្ណកាចេតសិកដើម្បីឲ្យដឹងថាការត្រេះរិះការលើកគងឡើងនៅក្នុងអារម្មណ៍ទាំងឡាយនោះក្រំតែជាការលើកឡើងឬការពិចារណាហើយនឹងការដាក់ចិត្តឬក៏ចេតនាឬក៏មានឆន្ទៈយ៉ាងណាក្នុងអារម្មណ៍នោះកើតឡើងហើយនៅក្នុងវិបស្សនាកើតឡើងហើយរលត់ទៅវិញដើម្បីឲ្យពុទ្ធបរិស័ទយើងជ្រាបយល់បន្ថែមទៀតដែរដើម្បីកុំឲ្យច្រឡំក្នុងថាវិតកៈក្នុងវិតកៈដែលសិក្សានៅក្នុងចរិតទាំង6មានវិតកៈចរិតណាសទ្ធាចរិតមានវិតកៈចរិតនៅក្នុងវិតកៈចរិតណាហើយនៅក្នុងបឋមជានក៏មានវិតកៈវិចារៈបៃតេសុខៈឯកកតាដូច្នេះហើយនៅក្នុងឈាន5ហ្នឹងក៏មានវិតកៈដូច្នេះលោកគ្រូវែកញែកនៅក្នុងពាក្យថាវិតកៈក្នុងវិតកៈចរិតវិតកៈនៅក្នុងឈានទាំង5ហើយតើវិតកៈក្នុងឈានទាំង5ហ្នឹងមាននៅក្នុងត្រឹមតែនៅក្នុងរូបឈានឬក៏មាននៅក្នុងផ្នែកខាងវិបស្សនាដែរឬទេណាដូចជានៅក្នុងចេតសិកនេះវិតកៈក្នុងចេតសិកដែលពិចារណាទៅជាវិបស្សនាណាដូច្នេះសូមលោកគ្រូពន្យល់ទាំង3ហ្នឹងណាទាំង3ហ្នឹងធ្វើយ៉ាងម៉េចឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងយល់បន្ថែមណាសូមជំនុំណាសាធុណាអញ្ចឹងវិតកៈនេះគឺយើងនិយាយនេះក្នុងចេតសិកហ្នឹងប៉ុន្តែលោកគ្រូសួរអំពីតែបុគ្គលដែលមានចរិតគឺវិតកៈចរិតណាអញ្ចឹងវិតកៈហ្នឹងក៏ជាចេតសិកដែរទៅជំរុញចិត្តរបស់បុគ្គលនោះធ្វើអីចេះតែត្រេះរិះមិនចេះតែធ្វើទេមានការត្រេះរិះរឿយនឹងត្រេះរិះឲ្យបានជាក់ច្បាស់នឹងត្រេះរិះឲ្យបានធ្វើនឹងអញ្ចឹងត្រេះរិះគិតឲ្យត្រេះរិះឲ្យបានធ្វើឲ្យត្រឹមត្រូវល្អនឹងអញ្ចឹងនឹងបុគ្គលបញ្ញត្តិនឹងបុគ្គលដែលជាអ្នកបុគ្គលត្រេះរិះមានការត្រេះរិះច្រើននៅក្នុងមនុស្សឬក៏បុគ្គលដែលជាអ្នកត្រេះរិះហើយខាងផ្នែកអង្គឈានមានវិតកៈនេះគឺត្រេះរិះដើម្បីថាស្ទាត់ជំនាញនៅក្នុងការត្រេះរិះនៅក្នុងលើកយកដែលធម៌ហ្នឹងយកមកត្រេះរិះនឹងត្រេះរិះដោយទាញទាហរណ៍ថាយកមរណានុសតិអញ្ចឹងមកត្រេះរិះដើម្បីចម្រើនឈាននិងចម្រើនឈានត្រេះរិះដើម្បីឲ្យចិត្តរបស់យើងហ្នឹងមានការស្ងប់ឲ្យចិត្តរបស់យើងហ្នឹងតាំងនៅដោយល្អនឹងឲ្យចិត្តហ្នឹងមិនងាករេទៅណាឆ្ងាយទេកណាហ្នឹងនៅក្នុងឈានដើម្បីឲ្យចិត្តហ្នឹងនៅនឹងត្រេះរិះឲ្យជាប់ឲ្យចិត្តនឹងនៅជាប់ដល់ខាងវិបស្សនាត្រេះរិះហ្នឹងឃើញថាការត្រេះរិះហ្នឹងវាអស់ទៅសូន្យទៅណាវិបស្សនាតែឃើញតែអស់ទៅសូន្យទៅជាធម្មតាគឺថាมันមានអីតាំងនៅទេធម្មជាតិហ្នឹងគឺជាសង្ខារធម៌នឹងការត្រេះរិះហ្នឹងការត្រេះរិះហើយក៏កើតឡើងហើយក៏វិបត្តិទៅវិញជាធម្មតា
រលត់ទៅវិញជាធម្មតាព្រោះអីធម៌ជាសង្ខារធម៌ព្រះពុទ្ធលោកបានសម្ដែងពិតហើយថាធម៌ហ្នឹងកើតទៅហើយរលត់ទៅវិញយ៉ាងកេញជាសមុទយៈធម្មៈធម្មៈសัพពន្តាំងនិរោធធម្មន្តិអញ្ចឹងមានសង្ខារធម៌ហើយជាដើមហ្នឹងមានការត្រេះរិះអីជាដើមហ្នឹងកើតឡើងហើយក៏រលត់ទៅវិញជាធម្មតាព្រោះអង្គធម៌ហ្នឹងបញ្ជាក់អញ្ចឹងថាការត្រេះរិះហ្នឹងមានឧបាទៈកើតហើយថេតិតាំងនៅធាងគោបែកធ្លាយទៅរលត់ទៅជាធម្មតាហ្នឹងនៅក្នុងវិបស្សនាណាអញ្ចឹងហើយមិនមានការខុសប្លែកគ្នាប្រមាណទេប៉ុន្តែមួយនៅក្នុងវិបស្សនាគឺធម្មជាតិពិតគឺកើតរលត់ធម្មតារលត់ទៅតែម្ដងនឹងពិតអញ្ចឹងហើយនៅក្នុងសមថៈដើម្បីត្រេះរិះឲ្យចិត្តយើងនៅនឹងណោល្អហើយនៅក្នុងបុគ្គលដែលបុគ្គលសម្បូរទៅដោយវិតកចរិតហ្នឹងគឺថាអ្នកដែលចូលចិត្តគិតច្រើនគិតត្រេះរិះច្រើនហើយនឹងមុននឹងធ្វើអ្វីមួយកណាហ្នឹងអញ្ចឹងមានលក្ខណៈអញ្ចឹងឲ្យយើងត្រេះរិះពិចារណាបន្ថែមទៀតណាសូមអរគុណសូមអនុមោទនាណាសាធុសាធុសាធុណាអរគុណហើយតាមការពន្យល់របស់លោកគ្រូកាន់ពិបាកទៀតណាវិតកចរិតហ្នឹងក៏វានៅក្នុងសង្ខារខណ្ឌដែរក៏ប៉ុន្តែបុគ្គលបញ្ញត្តិនៃបុគ្គលដែលមានវិតកចរិតដែលមានការត្រេះរិះគិតច្រើនទាំងយប់ទាំងថ្ងៃទៅតាមចរិតរបស់បុគ្គលដូចជាបុគ្គលដែលមានរាគចរិតគឺធ្ងន់ទៅដោយតម្រេកឬក៏ដោយសេចក្តីល្អស្អាតអញ្ចឹងទៅទោសចរិតធ្ងន់ទៅដោយទោសដោយកំហែងមោហចរិតធ្ងន់ទៅដោយការមិនសូវដឹងមិនសូវយល់ណាវិតកចរិតធ្ងន់ទៅដោយការត្រេះរិះច្រើនសទ្ធាចរិតធ្ងន់ទៅដោយការជឿពុទ្ធិចរិតធ្ងន់ទៅដោយការចំណេះឬការយល់ដឹងដូច្នេះហើយវិតកចរិតហ្នឹងគឺនៅក្នុងបុគ្គលបញ្ញត្តិនៅផ្នែកខាងបុគ្គលបញ្ញត្តិក៏នៅក្នុងសង្ខារខណ្ឌហើយវិតកផ្នែកខាងជាតិលោកគ្រូបានលើកឡើងហើយគឺកំណត់សម្គាល់ដឹងឲ្យមានការស្ទាត់ចម្រើននៅក្នុងជាតិដែលមានការលើកឡើងវិតកគឺការលើកឡើងគងចិត្តឡើងដើម្បីឲ្យមានការតម្រង់ទៅក្នុងការចម្រើននៅសមថៈជាដើមហ្នឹងឲ្យតាំងទៅមកល្អទៅក្នុងខាងមុខបន្តទៅវិចារៈជាដើមហៅថាវស័យដើម្បីស្ទាត់ជំនាញហើយផ្នែកខាងវិតកចិត្តស័ព្ទនេះគឺការត្រេះរិះកើតឡើងគ្រាន់តែត្រេះរិះតែប៉ុណ្ណោះវាកើតឡើងហើយនឹងរលត់ទៅវិញជាធម្មតានៅរបស់នាមធម៌គណៈអរប្រគុណច្រើនតពីនេះទៅគឺសូមខ្ញុំកណាសូមលើកយកអំពីអកុសលចេតសិកអកុសលចេតសិកនឹងក៏នៅក្នុងសង្ខារខណ្ឌព្រោះតែសង្ខារខណ្ឌវាជាតួចេតសិកគណៈសូមលោកគ្រូលើកយកអំពីអកុសលចិត្ត14ហ្នឹងតើមានអ្វីខ្លះដែរក្នុងអកុសលចិត្តសិក14សូមមកអត្ថាធិប្បាយចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រសង់ជាទីសម្ដាប់គណៈសូមនិមន្តសាធុកណាអញ្ចឹងអកុសលចេតសិកគឺលោកគ្រូមានធរដីកាហើយថាមាន14ហ្នឹងប៉ុន្តែអកុសលចេតសិកនេះមានន័យថាចេតសិកទៅប្រកបហ្នឹងឬក៏ទៅសម្ពយុទ្ធភាសាបាលីថាទៅសម្ពយុទ្ធឬក៏ទៅប្រកបហ្នឹងទៅប្រកបជាមួយនឹងអកុសលចិត្ត12ណាមានទៅប្រកបជាមួយនឹងអកុសលចិត្ត12អញ្ចឹងបានន័យថាអកុសលចេតសិកហ្នឹងគឺគេទៅជំរុញអកុសលចិត្តហ្នឹង12ដែរណាហ្នឹងអញ្ចឹងមានអកុសល12អកុសលចិត្ត12តែអកុសលចេតសិក14នេះគឺជាចេតសិកហ្នឹងទៅជំរុញឬក៏ទៅប្រកបជាមួយនឹងចិត្តដែលជាអកុសលហ្នឹងមាន12ណាអញ្ចឹងអកុសលចេតសិកនេះមាន14គឺមោហៈអហេរិកៈអនោតបៈឧទ្ធច្ចៈលោភៈទិដ្ឋិមានៈទោសៈអ៊ីសាមច្ឆរិយៈកុក្កច្ចៈថៃណមិដ្ឋវិជេកិច្ឆាណាវិជេកិច្ឆាហ្នឹងគឺជាដែងអកុសលចេតសិកហ្នឹងកណាសូត្របល័យសិនចាំអធិប្បាយមួយដើម្បីឲ្យញាតិញោមបានយល់ព្រោះហ្នឹងអញ្ចឹងខ្ញុំកណាធ្លាប់រៀនអញ្ចឹងខ្ញុំសូត្របល័យហើយបានអត់អីទេធ្លាប់រៀនអញ្ចឹងវាតិចវាអត់ច្រើនទេនៅលោភៈ
rồi mô hạ hệ đi ca nó ta bạc ốt phẹ chạ lô phẹ tết hệ miền nè tô sa y sa mai chạ dạ có cái chạ thấy nè mất thép vì chị cái cha nâng chân là ở đằng chân tàu nâng trắng đàn trắng nhiệt nhôm bột bò sắt có bay chia riêng tha của sao lại chia từ sặc này miền đập buồn nàng của sao lại chia miền đập ឥឡូវសូម buồn កាត់សាសលោកគ្រូដែលឆ្លើយទៅអកុសលចិត្តចេតសិក14នេះបានរៀបរាប់ជាខ្លីៗកាត់ហ្នឹងនៅក្នុងអកុសលចិត្តសិកហ្នឹងលោករៀបរាប់ថាមានមោចតុកៈមានលោតិកៈមានតោចតុកៈមានថៃទុកៈអីជាដើមណា ហ្នឹងដូចជាពិបាកយល់ដែរដូច្នេះសូមឲ្យលោកគ្រូលើកឡើងអំពីមោចតុកៈណាមោចតុកៈហ្នឹងតើសំដៅទៅលើចិត្តសឹកអកុសលចិត្តសឹកហ្នឹងអ្វីខ្លះដែលអត្ថាធិប្បាយណាសូមនិមន្ត ណាសាធុណាចុះមោហៈកណាមោហៈហ្នឹងគឺមោហៈជាចេតសិកអកុសលចេតសិកទី1ហ្នឹងមោហៈហ្នឹងបានន័យថាវង្វេងក្នុងអារម្មណ៍ឬក៏ភ្លេចភ្លាំងនៅក្នុងអារម្មណ៍នឹងមោហៈអញ្ចឹងយើងទាំងអស់គ្នាហ្នឹងរាល់គ្នានឹងចេះតែភ្លេចជួនកាលភ្លេចនឹងធ្វើអីហ្នឹងភ្លេចចុះភ្លេចឡើងហ្នឹងគឺមោហៈហើយចូលទៅធ្វើឲ្យវង្វេងធ្វើឲ្យភ្លេចធ្វើអីភ្លេចភ្លាំងក្នុងអារម្មណ៍នឹងភ្លាំងភ្លាត់ក្នុងអារម្មណ៍អញ្ចឹងពេលហ្នឹងបើយើងមានសតិនេះយើងមានសតិមានវិបស្សនាអត់ភ្លេចទេហ្នឹងអញ្ចឹងមោហៈហ្នឹងធ្វើឲ្យចិត្តរបស់យើងហ្នឹងវង្វេងធ្វើឲ្យចិត្តរបស់យើងហ្នឹងភ្លេចធ្វើឲ្យចិត្តរបស់យើងហ្នឹងភ្លាំងភ្លាត់ស្មារតីនឹងមោហៈហ្នឹងទី1ហើយទី2អហិរិកៈហ្នឹងគឺខ្មាស់បាបមិនខ្មាស់ណាមិនខ្មាស់បាបទេអហិរិកៈហ្នឹងគឺមិនខ្មាស់បាបមិនខ្មាស់ចំពោះបាបហ្នឹងអញ្ចឹងធ្វើអ្វីក៏ដោយគឺថាអត់ខ្មាស់បាបទេហើយក៏មិនចេះខ្មាស់បាបដែរនឹងអហិរិកៈហ្នឹងគឺជាអកុសលអញ្ចឹងគុណចាស់នៃញាតិញោមមើលចិត្តយើងដឹងហើយដឹងគ្រប់គ្នាហើយបើសិនណាមានអហិរិកៈហ្នឹងចូលទៅនៅចិត្តហើយនឹងអត់ខ្មាស់បាបទេនិយាយក៏មិនខ្មាស់បាបធ្វើអ្វីក៏មិនខ្មាស់បាបគិតហ្នឹងក៏មិនខ្មាស់ដែរហ្នឹងអញ្ចឹងមកពីសង្ខារធម៌គឺអហិរិកៈនេះចូលទៅធ្វើឲ្យចិត្តហ្នឹងមិនខ្មាស់បាបហ្នឹងអញ្ចឹងទី2ទី3អនោតបៈហ្នឹងគឺមិនតក់ស្លុតនៅក្នុងបាបមិនខ្លាចនៅអំពើបាបហ្នឹងអញ្ចឹងអត់ខ្លាចអត់តក់ស្លុតនឹងបាបទេហ្នឹងអញ្ចឹងទៅធ្វើឲ្យចិត្តហ្នឹងគឺថាភ្លើនបានន័យថាអត់ក្រែងអត់ខ្លាចអត់នៅតក់ស្លុតនឹងអំពើបាបទេហ្នឹងទាំងទី3ទី4ឧទ្ធចៈរវើរវាយក្នុងអារម្មណ៍គិតរាយមានដែនដងហ្នឹងឧទ្ធចៈហ្នឹងគឺជាអកុសលចេតសិកទី4ដែលយើងទាំងអស់គ្នាធ្លាប់តែមានជួនកាលយើងគិតអីច្រើនណាស់នឹងគិតនឹងដោយអីដោយគ្មានសតិដោយគ្មានសម្បជញ្ញៈដោយគ្មានវិបស្សនានឹងអញ្ចឹងបានព្រះលោកឲ្យយើងរៀនវិបស្សនានេះដើម្បីអីមកជួយសង្គ្រោះចិត្តយើងហ្នឹងកុំឲ្យលោកដើម្បីឲ្យឧទ្ធចៈនេះគឺទៅឲ្យចិត្តរវើរវាយនៅពេលសឹងនៅពេលសម្រានអីបើមានសតិតាំងមាំដល់ល្អហើយបើមានវិបស្សនាតម្កល់នៅក្នុងកាយនៅក្នុងចិត្តនៅក្នុងរូបធម៌នាមធម៌នឹងច្បាស់លាស់ហើយគឺចិត្តរបស់យើងអត់រវើរវាយទេប៉ុន្តែឧទ្ធចៈនេះបើសិនណាគ្មានបញ្ញាទេគឺធ្វើចិត្តនឹងឲ្យរវើរវាយនៅក្នុងអារម្មណ៍គិតរាយមានដែនដងនឹងទី4ទី5លោភៈហ្នឹងគឺជាប់ជំពាក់ក្នុងអារម្មណ៍ចង់បានមិនចេះគ្រប់នឹងចង់បានឲ្យគ្រប់ទេនឹងអញ្ចឹងហើយអញ្ចឹងប្រគុណម្ចាស់នៃញាតិញោមព្យាយាមចម្រើនវិបស្សនាទៅមើលចិត្តយើងដើម្បីអីកុំឲ្យមានលោភៈនេះជាចេតសិកនេះចូលទៅបង្កើតនៅសង្ខារហ្នឹងគឺអ្នកបង្កើតឲ្យមានចិត្តនឹងលោភៈជាប់ជំពាក់ក្នុងអារម្មណ៍គឺមិនចេះឆ្អែតមិនគ្រប់មិនគ្រាន់ទេចង់បានណាស់នឹងលោភៈហ្នឹងអញ្ចឹងនឹងលោភៈចេតសិកទី5អកុសលចេតសិកទី5ទី6ទិដ្ឋិហ្នឹងគឺយល់ខុសឃើញខុសនឹងឃើញខុសបានន័យថាឃើញខុសពីការពិតនឹងអញ្ចឹងទី6ទិដ្ឋិទី7គឺមានអ្នកហ្នឹងគឺរឹងថឹងគឺការប្រកាន់
ការប្រកាន់រឹងថឹងចឹងទៅនឹងដោយអីដោយគ្មានបញ្ញាមនុស្សល្ងងច្រើនរឹងថឹងអញ្ចឹងពុទ្ធលោកសំដែងអញ្ចឹងថាអ្នកណាដែលល្ងងគឺអ្នកនោះឯងមានខ្លួនឯងជាសត្រូវណាដោយប្រកាន់មានអ្នកនេះរឹងថឹងណាស់ប្រកាន់ខ្លួនណាស់ថាខ្លួននឹងគ្រាន់បើហ្នឹងចឹងមានអ្នកហ្នឹងទី7ទី8គឺទោសៈប្រទុះសារាយនៅក្នុងអារម្មណ៍ប្រទុះការក្រោតខឹងនិងការស្អប់និងការចងគំនុំអីជាដើមហ្នឹងមកពីអីទោសៈនេះឯងបើទោសៈវាទៅជំរុញទោសៈចិត្តទោសៈមូលហ្នឹងធ្វើឲ្យចងគំនុំក៏មានធ្វើឲ្យបន្ទុះសារាយធ្វើឲ្យខឹងហ្នឹងមកពីអីមកពីទោសៈចេតសិកនេះទៅជំរុញហ្នឹងអញ្ចឹងហ្នឹងទី8ទី9អ៊ីសាហ្នឹងអ៊ីសាហ្នឹងគឺចរណែនហ្នឹងគឺថាមិនចង់ឲ្យអ្នកដតីល្អជាងខ្លួនទេហ្នឹងគឺចំណែនឈ្នានេះឲ្យតែឃើញគេមានឃើញគេបានហ្នឹងចរណែនណាឈ្នានេះគេឃើញគេចេះច្រើនក៏ចំណែនឈ្នានេះដែរហ្នឹងអញ្ចឹងហើយធម៌ទី9នេះអ៊ីសាហ្នឹងគឺអកុសលចេតសិកទី9ហ្នឹងគឺចរណែនឬក៏អិច្ឆាឫស្យាទៀតអិច្ឆាឫស្យាទៀតគឺថាទៅចំណែនឈ្នានេះហើយគឺមិនចង់ឲ្យអ្នកដតីហ្នឹងល្អជាងខ្លួនទេហ្នឹងអញ្ចឹងហ្នឹងទី9ទី10មច្ឆរិយៈហ្នឹងគឺសេចក្តីកំណាញ់ជាប់នៅក្នុងចិត្តមិនដែលលះនៅវត្ថុអ្វីឲ្យអ្នកដតីកើតទេនឹងមកពីមច្ឆរិយៈគឺសេចក្តីកំណាញ់នេះហើយគឺជាអកុសលចេតសិកគឺជាសង្ខារធម៌ហ្នឹងជាសង្ខារធម៌ទៅបច្ច័យប្រជុំតាក់តែងចិត្តហ្នឹងឲ្យចិត្តហ្នឹងកំណាញ់ឲ្យចិត្តហ្នឹងមិនហ៊ានលះបង់ចំណាយនៅអ្វីទ្រព្យរបស់ហ្នឹងមិនធ្វើទៅជាទានកើតទេហ្នឹងអញ្ចឹងដល់អញ្ចឹងបើយើងមានសតិមានស្មារតីឃុំក្រងថែរក្សាចិត្តរបស់យើងឲ្យមានសតិមានបញ្ញាហើយគឺមច្ឆរិយៈហ្នឹងអីក៏ចេះតែស្ដើងទៅហើយហ្នឹងអញ្ចឹងហើយទី11កុកច្ចៈហ្នឹងកុកច្ចៈគឺប្រែថាក្តៅក្រហាយស្ដាយក្រោយហ្នឹងកុកច្ចៈហ្នឹងក្តៅក្រហាយស្ដាយក្រោយឬក៏រំខានចិត្តខូចចិត្តហ្នឹងដោយខូចចិត្តប្តីធ្វើបាបខូចចិត្តប្រពន្ធធ្វើបាបអីហ្នឹងសិតនៅធម៌ហ្នឹងកុកច្ចៈហ្នឹងធម៌ហ្នឹងអញ្ចឹងថារៀនវិបស្សនាទៅវាស្ងប់ចិត្តហើយរៀនវិបស្សនាទៅពង្រឹងសតិពង្រឹងសម្បជញ្ញៈហ្នឹងឲ្យបានល្អទៅឃុំក្រងថែរក្សាចិត្តឲ្យបានល្អមិនឲ្យកុកច្ចៈចូលទៅបានគឺលែងស្ដាយក្រោយលែងមានវិបដិសារីជេរស្ដីខ្លួនឯងរំខានចិត្តខូចចិត្តដោយសារនេះដោយសារនោះទេវាអត់មានដោយសារគេទេគឺដោយសារតែខ្លួនយើងតើបើសិនណាយើងមានធម៌ហ្នឹងទុកដាក់ឃុំក្រងចិត្តគឺមានសតិមានស្មារតីមានវិបស្សនាហ្នឹងនៅក្នុងចិត្តហើយគឺសុបាយណាស់មានធម៌សបាយគ្រប់ដង្ហើមចេញចូលហ្នឹងអញ្ចឹងទី10ហ្នឹងទី11ហ្នឹងកុកកុច្ចៈហ្នឹងគឺក្តៅក្រហាយស្ដាយក្រោយរំខានចិត្តធ្វើឲ្យខូចចិត្តហ្នឹងទី11នេះគឺអកុសលចេតសិកទី11ទី12គឺថៃណៈទី12ថៃណៈហ្នឹងគឺរួញរាចំពោះកុសលថៃណៈរួញរាចំពោះកុសលមានន័យថាឲ្យតែគេបបួលធ្វើបន់គឺមិនចង់ទៅទេរួញរាគឺរករវល់នេះរវល់នោះអញ្ចឹងទៅអត់រវល់ទេមិនធ្វើថាកលរបស់អីកលរបស់អកុសលចេតសិកនោះទៅជំរុញចិត្តអើយមិនទៅទេចង់ទៅចង់អីនេះអេនអនដើររួយដើរធ្វើដូចមិនចង់ទៅមុខអញ្ចឹងហ្នឹងគេថារួញរាចំពោះកុសលហ្នឹងទី12ថៃណៈដល់ទី13មិទ្ធៈងងុយងោកងក់ខ្ជិលល្ងុយដេកអត់ចាប់អារម្មណ៍នឹងធ្វើអីទេហ្នឹងល្ងុយហ្នឹងងើបឡើងលក់ទៀតងក់ហើយលើកងើបឡើងក៏លក់ខៃខ្ជិលចរអូសអើយព្រឹកមិនទៅទេល្ងាចណាមិនទៅទេជាក់ពេកមិនទៅទេក្តៅពេកមិនទៅទេនេះសធរនេះមិទ្ធៈនេះហ្នឹងគឺជាអកុសលចេតសិកទី13ហើយអកុសលចេតសិកទី14គឺវិជិកិច្ឆាហ្នឹងវិជិកិច្ឆាគឺសង្ស័យនៅក្នុងអារម្មណ៍នឹងសង្ស័យនៅក្នុងអារម្មណ៍មានន័យថាមិនចេះដាច់ស្រេចទេគិតទៅនេះបន្តិចទៅគិតទៅនោះបន្តិចទៅមិនដាច់ស្រេចមិនប្រកបមិនធ្វើឲ្យចិត្តនឹងនៅទេមិនធ្វើឲ្យចិត្តកើតបញ្ញាទេនឹងឲ្យតែសង្ស័យរហូតតទៅនឹងអញ្ចឹងអកុសលចេតសិកទាំង14នេះហ្នឹងដែលជាធម៌ជាសង្ខារធម៌ហ្នឹងទៅបច្ច័យប្រជុំតាក់តែងឲ្យចិត្តនឹងឲ្យចិត្តអកុសលមាន12នោះ
មានលោកប្រមូល2មានតោសមូល2និងមោហមូល2នឹងអញ្ចឹងវាចូលទៅអញ្ចឹងហើយប្រគុណម្ចាស់និងញាតិញោមទាំងអស់គ្នានឹងបានជ្រាបបានយល់ហើយថាអកុសលចេតសិកមាន14នេះយើងគួរក៏បីស្គាល់នឹងគួរក៏បីស្គាល់ដែលធ្វើចិត្តរបស់យើងទាំងអស់គ្នាហ្នឹងឲ្យវង្វេងភ័ន្តនឹងមោហៈហ្នឹងឲ្យវង្វេងភ័ន្តដែលធ្វើចិត្តរបស់យើងហ្នឹងមិនឲ្យខ្មាស់បាបខ្លាចបាបមិនឲ្យចិត្តរបស់យើងមិនតក់ស្លុតនៅក្នុងបាបធ្វើចិត្តរបស់យើងនឹងឲ្យរវើរវាយអណ្ដែតអណ្ដូងនៅក្នុងអារម្មណ៍រាយមាយនឹងធ្វើចិត្តរបស់យើងឲ្យលោភៈជាប់ជំពាក់នៅក្នុងអារម្មណ៍មិនចេះគ្រប់មិនចេះគ្រាន់ធ្វើចិត្តឲ្យចិត្តយើងនឹងឲ្យល្ងងធ្វើចិត្តរបស់យើងនឹងមិនឲ្យឃើញអ្វីពិតប្រាកដនឹងហើយធ្វើចិត្តរបស់យើងរឹងត្អឹងប្រកាន់ធ្វើចិត្តរបស់យើងឲ្យខឹងស្អប់ទុសរាយធ្វើចិត្តរបស់យើងនឹងឲ្យអ៊ីសាចំណែននឹងធ្វើចិត្តរបស់យើងឲ្យកំណាញ់ធ្វើចិត្តរបស់យើងនឹងឲ្យក្តៅក្រហាយរាយមាយអណ្ដែតអណ្ដូងរំខានចិត្តធ្វើចិត្តរបស់យើងរួញរាមិនឲ្យបំពេញបុណ្យកុសលទេហើយធ្វើចិត្តរបស់យើងងងូកងងុយដេកខ្ជិលហើយធ្វើចិត្តរបស់យើងឲ្យសង្ស័យនឹងអញ្ចឹងអកុសលចេតសិកទាំង14នេះគឺជាសង្ខារធម៌ទៅតាក់តែងចិត្តទៅធ្វើចិត្តនឹងឲ្យធ្វើតែអំពើអាក្រក់គ្រប់យ៉ាងណាអញ្ចឹងប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គួរក៏បីជ្រាបហើយក៏យើងសិក្សានាំគ្នាសិក្សាពិចារណាឲ្យឃើញជាក់ច្បាស់ហើយជាពិសេសឲ្យមានសតិមានស្មារតីមានបញ្ញាហ្នឹងគឺមានវិបស្សនានេះឯងគឺតាំងទុកក្នុងចិត្តជានិច្ចដើម្បីថែរក្សាចិត្តរបស់យើងឲ្យឃើញថានេះជាមោហៈវង្វេងហើយសតិរលឹកតាន់រំលត់ចោលនេះគឺជាបាបអកុសលនេះគឺយើងត្រូវការខ្មាស់មិនធ្វើទេនឹងអញ្ចឹងគឺពិចារណាគិតឃើញរឿយអញ្ចឹងទៅចិត្តរបស់យើងកើតបញ្ញាហើយបន្តិចម្ដងអញ្ចឹងគឺដើម្បីឲ្យយល់នឹងអញ្ចឹងយើងរៀនទោះបីមិនបានចាំក៏ដោយក៏បានស្ដាប់ហើយក៏បានយល់ថាមោហៈហ្នឹងគឺវង្វេងហើយធ្វើឲ្យចិត្តយើងវង្វេងហើយអហិរិកៈហ្នឹងគឺធ្វើចិត្តឲ្យយើងមិនខ្មាស់បាបអនោតបៈហ្នឹងធ្វើចិត្តឲ្យយើងមិនតក់ស្លុតក្នុងបាបឧទ្ធច្ចៈហ្នឹងគឺធ្វើចិត្តរបស់យើងនឹងឲ្យរវើរវាយលោភៈហ្នឹងគឺធ្វើចិត្តរបស់យើងឲ្យជាប់ជំពាក់ចង់បាននឹងជាប់ជំពាក់ក្នុងអារម្មណ៍ទិដ្ឋិហ្នឹងធ្វើចិត្តឲ្យយើងយល់ខុសមានអ្នកហ្នឹងគឺរឹងខឹងការប្រកាន់ខ្លួនទោសៈហ្នឹងគឺបន្ទុសរាយធ្វើឲ្យចិត្តយើងនឹងស្អប់ធ្វើឲ្យចិត្តនឹងបន្ទុសរាយអ៊ីសាហ្នឹងគឺធ្វើឲ្យចិត្តយើងចំណែនឈ្លាននេះមច្ឆរិយៈហ្នឹងគឺធ្វើឲ្យចិត្តយើងកំណាញ់កុកច្ចៈហ្នឹងគឺធ្វើឲ្យចិត្តយើងក្តៅក្រហល់ក្រហាយរង្គៀសខូចចិត្តរំខាននៅក្នុងចិត្តនឹងថៃណៈហ្នឹងគឺរួញរានៅចំពោះកុសលមិត្តៈហ្នឹងងងោកងងុយដេកឬក៏ខ្ជិលចរអូសវិជ័យកិច្ឆាហ្នឹងគឺសង្ស័យណាគឺសង្ស័យនៅក្នុងអារម្មណ៍មិនចេះដាច់ស្រេចនឹងអញ្ចឹងខ្ញុំកណាបានលើកយកអកុសលចេតសិកទាំង14នឹងមកសង្ខេបខ្លីប៉ុណ្ណឹងដើម្បីបានជាគ្រឿងពិចារណាកណាសូមអរព្រគុណសូមអរសាធុប្រពៃណាការអត្ថាធិប្បាយអំពីអកុសលចិត្ត14ដែលជាធម៌ស្ថិតនៅក្នុងសង្ខារខណ្ឌគឺសង្ខារដែលទុកតែបង្កើតឲ្យមាននៅក្នុងចិត្តជាចិត្តសឹកហ្នឹងគឺសំខាន់ណាស់ហើយអកុសលចិត្ត14ដែលមាននៅក្នុងខណ្ឌសន្តានរបស់មនុស្សវត្ថុជនយើងកាលណាបើមាននៅតែងតែបង្កនៅភាពនៃផ្លូវចិត្តហ្នឹងសៅហ្មងបង្កនៅភាពទុច្ចរិតដូចជាមោហៈយើងថាមោបាំងមិនដឹងមិនស្គាល់នៅសភាវៈធម៌ការពិតគឺណាអហិរិកៈគឺមិនខ្មាស់បាបមិនខ្មាស់បាបមិនរគានៅក្នុងការធ្វើទុច្ចរិតទេអណោតបៈហ្នឹងមានការបន្តស្លុតមិនខ្លាចនៅអំពើទុច្ចរិតទាំងឡាយទាំងពួងឧទ្ធច្ចៈហ្នឹងគឺចិត្តរាយមាយចិត្តរួយរាយឬក៏ចិត្តមិនស្ងប់ចិត្តមិនស្ងប់ដូច្នេះសិតតែជាអកុសលចិត្តលោភចិត្តចិត្តជាប់ចម្ពាក់ក្នុងអារម្មណ៍លោភលន់ទៅក្នុងសម្ភារៈទៅក្នុងទ្រព្យទៅក្នុងវត្ថុអ្វីដែលជារបស់អ្នកដទៃជាដើមទិដ្ឋិមានការប្រកាន់យល់ខុសជាមិច្ឆាទិដ្ឋិនៅក្នុងលោកយើងនេះដែលមានការប្រកាន់យល់ខុសថាលោកនេះមិនមានលោកដតីមិនមានទានសិលភាវនាមិនមានមេត្តាបិតាអត់មានគុណសមណៈ
ấy nên ở miền ca prati bát là o của cái sasna năng mình o mình trân trâu đôi chỉ miết mới cha được thế năng ấy thua ơi bộ con môi chúng tôi do cây những tẹt đìa nè đi sập ngày năng nè tẹt đìa lục song tẹt đìa của Phật sasna tẹt đua nè tẹt đìa nè co sang vọt ram tẹt đìa nè thua tiền thua sơ phiêu của nia sơ tẹt thua ơi sừng cung chiết năng on thoi thua năng cron mình api vọt năng cứ đòi một ông pi mới cha được thế ai đọc bộ có để chia sama tự thế nó cứ mình ta đi chủng bộ ở đây từng với nấu thưa nấu bữa lọ con một thế nó bị cho từ đông ai có sao là chia được sạch miên ná xịt đây bậc can nó cứ nạp miên drop sầm bát có bậc can này che đằng cho nó có bậc can đây nó cần nấu đông ai có sao là chia được sạch nà tô sa miền ca khăn miền ca bát tu srai nè đâyประกอบ ដោយ ទោសាកាលណាទោសៈខ្លាំងទៅនិយាយមិនសូវដឹងក្បាលកន្ទុយហេតុផលណាទេមូលបង្កាច់ក៏មានលៀបពណ៌គេក៏មានបំផ្លាស់បំភ្លៃសោកសៀតញូញងធ្វើឲ្យសង្កត់បែកបាក់ធ្វើឲ្យបុគ្គលព្រមនោះយ៉ាងណាក៏ព្រមអំពីមានទោសៈចេតសិកណាអ៊ីសាចំណែនឈ្នះនេះសេចក្តីចម្រើនរបស់បុគ្គលអ្នករបស់សង្គមរបស់ទីកន្លែងណានីមួយហ្នឹងណាមិនឆារយាសេចក្តីកំណាញ់ណាសេចក្តីកំណាញ់ច្រើនណាបើនៅក្នុងសេចក្តីកំណាញ់ទាំង5មានតាំងពីអាវាសមច្ឆារយាណាធម្មមច្ឆារយាអីជាដើមណាសេចក្តីកំណាញ់ទ្របសម្បត្តិសេចក្តីកំណាញ់ទីកន្លែងសេចក្តីកំណាញ់ក្នុងការមិននិយាយថមិនបង្ហាញថចំណេះចេះដឹងដល់គេហ្នឹងក៏កំណាញ់ដែរមច្ឆារយាណាគុកពុចាហ្នឹងគឺមានភាពក្តៅក្រហាយណាក្តៅក្រហាយនៅក្នុងខាងផ្លូវចិត្តមិនស្ងប់ណាថៃនមិត្តៈឬក៏ថៃណាចិត្តសិទ្ធមានការងក់ងុយជឿជាអូធុញថប់ដូចជាលោកគ្រូបានលើកឡើងអញ្ចឹងមិនចង់ធ្វើអំពើល្អមិនធ្វើនៅសកម្មភាពនៃកិច្ចការកសាងជាផលប្រយោជន៍រួមនៅឡើយណាមិត្តៈនឹងមានការមិនគួរដល់គ្នាណាឬក៏មានការធុញថប់ជាដើមនឹងវិជ័យកិច្ចឆាសេចក្តីសង្ស័យដូច្នេះអកុសលចិត្តទាំង4ហ្នឹងមាននៅក្នុងសន្តានចិត្តនៃបុគ្គលណាធ្វើឲ្យបុគ្គលនោះមិនចម្រើនទេធ្វើឲ្យសង្គមនោះមិនចម្រើនទេទាំងភាពនៃការដឹកនាំទាំងភាពនៃការងារបន្តខ្លួនជាដើមដូច្នេះហើយបានជាប្រយោជន៍នៃពុទ្ធសាសនាមានប្រយោជន៍ធំធេងណាស់ណាធម៌ដោយសត្វយើងបានសិក្សាយល់អំពីវិបស្សនារួចហើយហ្នឹងបានពិចារណាឲ្យខំដោះខាត់ដើម្បីពិចារណាថាណាមោហៈក្តីសេចក្តីមិនខ្លាចបាបក្តីសេចក្តីខ្មាស់មិនខ្មាស់បាបក្តីសត្វតែជាអកុសលសេចក្តីកំណាញ់ក្តីមានណាស់អីសត្វតែជាអំពើបាបគឺអាក្រក់ទាំងអស់ខំប្រឹងដោះខាត់បានន័យថាធ្វើឲ្យមនុស្សណាធ្វើឲ្យមនុស្សបុគ្គលដែលនៅក្នុងសង្គមក្តីនៅក្នុងគ្រួសារក្តីហ្នឹងមានបញ្ញាផងមានចិត្តល្អមានចិត្តស្ងាត់មានសន្តានចិត្តស្ងាត់ទៀតបើបុគ្គលនោះទៅដឹកនាំសង្គមបុគ្គលនោះទៅដឹកនាំប្រទេសជាតិដែលកម្ចាត់ដែលមានវិបស្សនាកម្ចាត់នៅអកុសលចិត្ត14ហ្នឹងយើងមិនដាឃើញថាប្រសិទ្ធណាល្អមានប្រយោជន៍ដល់សង្គមប្រយោជន៍ដល់ខ្លួនប្រយោជន៍ដល់គ្រួសារប្រយោជន៍ដល់ក្រុមពួកនៅប្រយោជន៍ដល់អ្នកគ្រប់គ្រងអ្នកដែលនៅក្រមអវត្តមានរបស់ខ្លួនឃើញទេដូច្នេះប្រយោជន៍ណាដូច្នេះការសិក្សាធម៌ការសិក្សានៅពុទ្ធសាសនាមានសារៈសំខាន់ទាំងបច្ចុប្បន្ននិងបរិលោកហើយប្រយោជន៍ដល់ខ្លួនឯងផងហើយធ្វើប្រយោជន៍សេចក្តីល្អដល់អ្នកដទៃដែលនៅជុំវិញទៀតណារឿងអីដែលថាពុទ្ធសាសនានឹងអន់ថយរឿងអីរឿងណាក់ដែលសិក្សារៀនសូត្រពុទ្ធសាសនានឹងមិនជឿនលឿនអានេះគឺជាមកអំពីចិត្តរបស់បុគ្គលនោះនៅអកុសលចេតសិកនៅអកុសលនៅមោហៈចេតសិកមិនដឹងនៅសភាវៈពិតហ្នឹងដូច្នេះហើយបានជានៅក្នុងវិបស្សនានេះលោកឲ្យខំប្រឹងរៀនឲ្យដឹងពិចារណាឲ្យឃើញនៅអកុសលកើតឡើងអកុសលចិត្តនេះហើយដែលជាប់នៅក្នុងចិត្តកាលណាពុទ្ធបរិស័ទគឺមានមគ្គជនទាំងឡាយហ្នឹងបានពិចារណារឿយៗបញ្ញាកើតឡើងគឺស្វាងឃើញនៅក្នុងសភាវៈពិតឃើញនៅក្នុងត្រៃលក្ខធម៌អនិច្ចំទុក្ខអនត្តាជាដើមគណៈខ្ញុំកណាសូមបន្ថែមនៅក្នុងអកុសលចេតសិក14នៅក្នុងសប្តាហ៍នេះគឺភាគច្រើនសិស្សានុសិស្សដែលសិក្សារៀនខាងប្រធមក្តីស្ដាប់លោកទេសនាក្តីពាក្យថាមោហៈឬការមិនដឹងមិនយល់អំពីសភាវៈធម៌ណាដូច្នេះសូមឲ្យលោកគ្រូបញ្យល់ថា
យ៉ាងមិនសភាវៈធម៌ដែរដូច្នេះច្រើនសួរដែរណាសិស្សញាតិញោមផ្លែសួរដែរស្ដាប់សភាវៈធម៌ហ្នឹងមិនតន់យល់ដែរសភាវៈធម៌ហ្នឹងយ៉ាងមិនសូមលោកគ្រូបញ្យល់ពាក្យនេះបន្តិចមើលណាសូមណាសាធុកណាពាក្យសភាវៈធម៌មានន័យថាធម៌ហ្នឹងគឺវាពិតប្រកបដូច្នេះដោយថាយើងកាលមុនយើងសិក្សាអំពីនៅក្នុងសមថកម្មដ្ឋានយើងសិតលើកយកបញ្ញត្តិយកបុគ្គលបញ្ញត្តិយកមកចម្រើនដូចជាពុទ្ធានុសតិធម្មានុសតិជាដើមដល់យើងមករៀនវិបស្សនាមានតែរូបធម៌នាមធម៌ណារូបធម៌នាមធម៌រូបធម៌នាមធម៌ហ្នឹងហើយក៏ជាសភាវៈជាសភាវៈធម៌ជាសភាវៈធម៌ហ្នឹងគឺជាធម៌ដែលពិតណាប្រកបវាអត់មានបញ្ញត្តិចំពោះបុគ្គលណាមួយទេគឺថាជាសភាវៈធម្មជាតិហ្នឹងគឺកើតហើយវារលត់ទៅវិញជាធម្មតាទេធម៌ហ្នឹងសភាវៈធម៌ហ្នឹងសភាវៈធម៌ហ្នឹងគឺថាសัพពេធម្មាអនត្តាហ្នឹងអញ្ចឹងធម៌ទាំងអស់មានសភាវៈគឺថាអត់មានអីជារបស់ខ្លួនតាំងនៅប្រកាន់ថាជាអំណាចរបស់ខ្លួនខាត់ខាំងឲ្យនៅជាយ៉ាងនេះឲ្យនៅជាយ៉ាងនោះទេពាក្យថាសភាវៈធម៌ហ្នឹងគឺសភាវៈហ្នឹងធម្មជាតិហ្នឹងកើតហើយរលត់ទៅវិញជាធម្មតាហ្នឹងមកពីស័កនឹងមកភាវៈហ្នឹងមកពីភាពមិនវងមកភាពទៅជាសភាវៈទៅផ្លាស់ប្ដូរភាសាបាលីហ្នឹងអញ្ចឹងសភាវៈធម៌ហ្នឹងគឺធម៌ពិតធម៌ប្រកបធម៌អត់មានបញ្ញត្តិថាយើងថាគេថាបុគ្គលនេះបុគ្គលនោះទេហ្នឹងគឺជាសភាវៈហ្នឹងគឺជាធម្មជាតិឲ្យកើតហើយធម្មជាតិហ្នឹងត្រូវរលត់ទៅវិញហើយព្រោះអត់មានច្បាប់ឯណាមួយហាមឃាត់ថាឲ្យទៅជាធម៌ជាយ៉ាងនេះឲ្យទៅជាធម៌យ៉ាងនោះទេអញ្ចឹងហើយបានព្រះពុទ្ធលោកលើកយកពាក្យសភាវៈហ្នឹងយកមកឲ្យយើងអ្នកចម្រើនវិបស្សនាទាំងឡាយគឺឲ្យឃើញថាជាសភាវៈមិនឃើញថាជាសត្វមិនឃើញតែជាបុគ្គលមិនឃើញថាជាយើងជាគេទេមានឃើញថាជាសភាវៈធម៌តែម្យ៉ាងមានឃើញតែរូបធម៌នាមធម៌តែម្យ៉ាងឃើញតែសង្ខារធម៌តែម្យ៉ាងហ្នឹងអត់មានឃើញសត្វមានបុគ្គលទេនឹងដូចយើងកំពុងរៀនហ្នឹងគឺជាសភាវៈធម៌ហើយនឹងដូចថាឥឡូវមានតែចិត្តហើយចេតសិកហ្នឹងតែចិត្តហើយចេតសិកហ្នឹងតើអ្នកដែលអ្នកធ្វើល្អនិងធ្វើអាក្រក់នោះมันមានបុគ្គលកបុគ្គលខអ្នកធ្វើអាក្រក់ល្អឯណាយើងនិយាយកាលពីមុនមកយើងនិយាយបញ្ញត្តិសន្មតថាបុគ្គលនេះបុគ្គលនោះអ្នកនេះអ្នកនោះអ្នកធ្វើដល់មកជាសភាវៈធម៌គឺធម្មជាតិហ្នឹងគឺមានតែចិត្តហើយចេតសិកហ្នឹងអញ្ចឹងហ្នឹងគឺចិត្តហើយចេតសិកនឹងដោយប្រគុណម្ចាស់កំពុងសិក្សារៀនសូត្រអញ្ចឹងដោយចេតសិកអកុសលចេតសិក12អញ្ចឹងអកុសលចេតសិក14អញ្ចឹងទៅជំរុញជាមួយនឹងចិត្តជាអកុសល12ហ្នឹងវាទៅធ្វើអំពើបាបទៅនឹងដល់ទៅធ្វើអំពើបាបវាជាសភាវៈធម៌នឹងជាសភាវៈអាក្រក់ជាសភាវៈអាក្រក់ហើយសភាវៈល្អជាសោភនៈចេតសិកហ្នឹងទៅជំរុញចិត្តឲ្យបំពេញនៅជាសភាវៈល្អទៅដូចចម្រើនវិបស្សនាចម្រើននៅឃើញនៅដែលមានសតិមានសម្បជញ្ញៈអប់រំទូលមានខ្លួនរឿយពីជាសភាវៈនិងសង្ខារនោះក៏ជាសភាវៈដែរកន្លែងដែលយើងកំពុងរៀនហ្នឹងជាសភាវៈហើយបានន័យថាវាចេញផុតពីសត្វពីបុគ្គលពីខ្លួនអត់មានបញ្ញត្តិមានសន្មតអីទៀតទេគឺចូលមកជាធម៌បរមត្ថជាធម៌បរមត្ថអញ្ចឹងធម៌បរមត្ថហ្នឹងឲ្យប្រើតែជាសភាវៈឲ្យប្រើជារូបធម៌នាមធម៌និងឲ្យប្រើជាសង្ខារធម៌ហើយសង្ខារធម៌សភាវៈធម៌ហ្នឹងជាធម្មជាតិតកើតហើយធម្មជាតិហ្នឹងត្រូវតែរលត់ទៅវិញធម្មជាតិហ្នឹងអត់មានអាចប្រកាន់ថាទៅជាយ៉ាងនេះទៅជាយ៉ាងនោះបានទេកណាអញ្ចឹងជាសភាវៈធម៌នេះគឺជាធម៌ពិតជាធម៌ជាបរមត្ថធម៌ហ្នឹងអញ្ចឹងយើងអាចហៅថារូបធម៌នាមធម៌ក៏បានយើងអាចហៅថាសភាវៈធម៌ក៏បានយើងអាចហៅថាសង្ខារធម៌ក៏បានកណាអញ្ចឹងសូមប៉ុណ្ណឹងចាស់ណាសូមអរគុណណាប្រគុណច្រើនដែលលោកគ្រូបានពន្យល់អំពីសភាវៈធម៌គឺសភាវៈដែលកើតឡើងការពិតមិនដូចជាបុគ្គលបញ្ញត្តិទេបានន័យថាការពិតនៅក្នុងរូបធម៌ការពិតនៅក្នុងនាមធម៌ជាដើមណាបានពន្យល់យ៉ាងក្បោះក្បាយ
នៅក្នុងពេលនេះសូមលើកអំពីសំណួរមួយឈ្មោះអតិបាតខ្មែរព្រះអង្គលើកសូថានៅក្នុងសរសេរនេះព្រះអង្គលើកសូថាមានសង្ឃនៅអាមេរិកមួយចំនួនទៅយកការងារបុណ្យស័ក្តិពីរបបផ្ដាច់ការហ៊ុនសែនតើប្រជាជនយល់យ៉ាងណាដែរអានេះវាចូលសំណួរនយោបាយណាវាមិនមែននៅក្នុងសំណួរក្នុងសមាធិវិបស្សនាទេក៏ប៉ុន្តែសំណួរនេះគួរកាត់បីឆ្លើយបំភ្លឺដល់ពុទ្ធសាសនិកជនក៏ដូចជាមហាជនប្រសង់យើងនៅគ្រប់ទិសទីទាំងក្នុងសហរដ្ឋអាមេរិកទាំងនៅក្នុងពិភពលោកឲ្យបានយល់ជ្រាបផងដែរហើយសំណួរនេះគឺមិនបាច់លោកគ្រូវិបស្សនាចាបកស្រាយទេខ្ញុំបកៅណាដែលជាអ្នកសម្របសម្រួលកម្មវិធីនឹងអាចបកស្រាយជូនទៅដល់អធិបាតខ្មែរបានខ្មែរណាខ្មែររ៉ាដែលចតសំណួរនេះឬក៏បញ្ហាចតប្រកាន់នេះគឺបានចតលើកឡើង 4-5 ដងហើយនៅក្នុង Facebook នៅក្នុង YouTube បណ្ដាញសង្គមហ្នឹងគឺមានច្រើនណាស់បានច្រើនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសភាពនៃព្រះសង្ឃធ្វើឲ្យប៉ះពាល់ដល់គុណធម៌សិលធម៌របស់ព្រះសង្ឃដែលជាមហាថេរដែលលោកបួសតាំងពីដើមមកធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនៃពុទ្ធសាសនាក៏ដូចជាប៉ះពាល់ដល់វត្តអារាមព្រោះតែបុគ្គលនោះណាដូចជាបានលើកឡើងរួចហើយណាព្រោះតែបុគ្គលដែលបានជាប់ប្រកាន់ណាមានការវាយប្រហារមានការលៀបពណ៌មានការនិយាយសោកសៀតឌៀមដាមមានការបន្ទាបបន្ថោកដល់ព្រះសង្ឃដែលនៅសហរដ្ឋអាមេរិកមានការបន្ទាបបន្ថោកដល់ពុទ្ធសាសនិកជនដែលខំធ្វើបុណ្យធ្វើទានកសាងវត្តអារាមហ្នឹងគឺបុគ្គលនោះបានបន្ថោកបន្ទាបវាយប្រហារយ៉ាងខ្លាំងដូច្នេះសំណួរនេះខ្ញុំមកកៅណាដែលព្រះនាមអធិមុនីមង្សាងនឹងជាប្រជាចោតិកាវត្តមុនីសតារាមហើយជាប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនឹងសូមបកស្រាយជូនដល់អធិបាទខ្មែរចុះព្រោះខ្ញុំមកកៅណាអាត្មាភាពនឹងរងការវាយប្រហាររងការតេះដៀលយ៉ាងខ្លាំងក្រៃលែងប៉ុន្តែខ្ញុំមកកៅណាអាត្មាភាពមិនឆ្លើយតបទៅលើបុគ្គលដែលលាតត្រដាងដែលលើកឡើងនោះទេវាជារឿងមួយដែលអយុត្តិធម៌ណាព្រោះដោយខ្ញុំកណាគិតថាបុគ្គលនោះស្ថិតនៅក្នុងអកុសលចេតសិកច្រើនណាដូចជាបានលើកឡើងណាមោហៈបានន័យថាការនិយាយការចោទប្រកាន់ទៅលើព្រះសង្ឃនៅអាមេរិកថាទៅយកញាបុណ្យស័ក្តិហ្នឹងគឺជាមោហៈណាចេតសិកហើយខ្ញុំកណាថាជាបុគ្គលដែលធ្ងន់ដោយមោហៈចរិតយ៉ាងខ្លាំងក្រៃលែងនរណាក៏មានមោហៈចរិតដែរប៉ុន្តែបុគ្គលនេះធ្ងន់ដោយមោហៈចរិតយ៉ាងខ្លាំងក្រៃលែងដោយការចោទប្រកាន់ខ្វះនៅវិចារណញ្ញាណនៅខ្វះនៅការស៊ើបអង្កេតចោទប្រកាន់ដោយខ្វះនៅបញ្ញាចោទប្រកាន់ដោយខ្វះនៅផុសតាងតើមានពិតឬក៏អត់ពិតណាតើយើងឃើញមានអ្វីជាផុសតាងទៅយកបុណ្យស័ក្តិពីពេលណាដូចជាចោទប្រកាន់យងណាអញ្ចឹងថាមឹងសាងហៅទៅស្មើទៀតហើយអ្នកនោះបួសហ្នឹងគឺថាទៅពីបួសសហ្នឹងណាហៅលោកដែលអាយុ20 30 50 વર્ષហ្នឹងហៅសិតតែហៅទៅស្មើណាប្រមាថមើលងាយពេញទីតែម្ដងអាហ្នឹងមោហៈហើយបុគ្គលមោហៈចេតសិកមោហៈចិត្តហ្នឹងដូច្នេះហើយមានការប្រមាថមើលងាយដូច្នេះហើយដូចជាខ្ញុំបកៅណាអាភាពហ្នឹងមិនដែលទៅយកបុណ្យស័ក្តិពីរបបផ្ដាច់ការហ៊ុនសែនទេខ្ញុំមិនដែលនិយាយតាមសំណួរទេណាអត់ដែលទៅយកនៅក្រមសម្ពាធនៃរបបកាន់អំណាចណាទេខ្ញុំកាលណាបាននិមន្តមកដល់សហរដ្ឋអាមេរិកនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1996ចាប់ពីពេលនោះទៅ97បានឡើងនាទីជាប្រជាចោតិកាក្រោយមកឡើងជាប្រធានក្រុមអភិបាលវត្តក្នុងរយៈកាលពេលនោះខំប្រឹងប្រែងការកសាងវត្តអារាមដឹកនាំពុទ្ធបរិស័ទដឹកនាំគណៈកម្មការក្រុមអភិវឌ្ឍរបស់យើងដោយសាមគ្គីភាពដោយសហការគ្នាដោយសមានចិត្តប្រកបដោយមេត្តាធម៌ដើម្បីធ្វើយ៉ាងណាសង្គមពុទ្ធសាសនាទាំងវិស័យកសាងទាំងវិស័យអប់រំសម្ដែងធម៌អប់រំអីគ្រប់បែបយ៉ាងក្នុងវិធីបុណ្យទានហ្នឹងធ្វើឲ្យពុទ្ធសាសនិករបស់យើងមានការយល់ដឹងជាកុសលចិត្តជាកុសលធម៌ហើយប្រឆាចនៅភាពអ្វីទៅដែលយើងមានការបែកបាក់សាមគ្គីគ្នាដូច្នេះហើយខ្ញុំកាលណាមានភាពស្មោះត្រង់ក្នុងការដឹកនាំរយៈកាលការកសាងទាំង7ក៏ជួយកសាងកុដិកសាងព្រះវិហារកសាងចិត្តដីកសាងសមុទ្រហ្នឹងរយៈកាល10ឆ្នាំហ្នឹងគឺអត់ដែលទៅស្រុកខ្មែរទេខំប្រឹងឲ្យអស់ពីលទ្ធភាពណាហើយមិនដែលទៅយកការងារបុណ្យស័ក្តិពីនរណាទេណាប៉ុន្តែជាប់ប្រកាន់ខុសតែម្ដងថាទិញសម្បត្តិយន្តហោះហ្នឹងណាចតខ្ញុំណាអាត្មាភាពហ្នឹងទៅទិញសម្បត្តិយន្តហោះទៅយក
បនស័កអីពីហ៊ុនសែនគឺខុសតែម្ដងមូសាវាទតែម្ដងខ្ញុំថាបុគ្គលនេះគឺមូសាវាទបុគ្គលនេះគឺនិយាយបំផ្លាស់និយាយនៅក្នុងបច្ច័យទុច្ចរិតទាំង4ហ្នឹងទាំងអស់ទី1មូសាវាទនិយាយកុហកនិយាយបំផ្លាស់និយាយលៀបពណ៌ទី2បរុសវាចានោះជេរបតិចបដាសាទី3បេសនវាចាសោកសៀតមិនការពិតសម្បបលាបាហ្នឹងនិយាយឥតប្រយោជន៍តែម្ដងដើម្បីធ្វើឲ្យនិយាយឥតប្រយោជន៍បានន័យថាអ្នកដែលនិយាយហ្នឹងដើម្បីបំបែកបំបាក់សង្ឃដំណងសង្ឃនៅសហរដ្ឋអាមេរិកដើម្បីបំបែកបំបាក់ដល់ព្រះសង្ឃរវាងគណៈកម្មការនិងពុទ្ធបរិស័ទដើម្បីកាត់កុំឲ្យពុទ្ធបរិស័ទនឹងរួមក្នុងការឧបត្ថម្ភគ្រប់គ្រងរួមចំណែកក្នុងការកសាងក្នុងការធ្វើបុណ្យពុទ្ធសាសនាជាមួយប្រធារៈអង្គនោះជាដើមប្រធារៈនោះជាដើមដូច្នេះនៅក្នុងវិជ័យទុច្ចរិតពេញទេកាលណាបុគ្គលដែលមានវិជ័យទុច្ចរិតពេញយ៉ាងដូចនេះអានឹងចូលទៅក្នុងជនពាលចូលក្នុងជនពាលចូលទៅក្នុងជនទុច្ចរិតចូលទៅក្នុងជនដែលជាអកតេហើយដូច្នេះបុគ្គលដែលមានជាប់ប្រកាន់ថាមានប្រសង់នៅអាមេរិកមួយចំនួនទៅយកបុណ្យស័ក្តិហ្នឹងគឺអត់មានទៅយកបុណ្យស័ក្តិពីរបបហ៊ុនសែនទេហើយអង្គខ្លះទៅលោកមានគុណសម្បត្តិដូចជាមានគុណសម្បត្តិការប្រឹងប្រែងកសាងវត្តអារាមពេលដែលទៅប្រទេសកម្ពុជាពេលដែលសម្ពោធសម្ពោធសាលាសម្ពោធព្រះវិហារសម្ពោធសាលារៀនហ្នឹងធម្មតាទេគេបានប្រទាននៅគេហៅអីបានអនុមោទនាបានអនុមោទនាដើម្បីលើកទឹកចិត្តស្នាប្រហោះស្នាដៃដល់អង្គនោះដែលមានគុណសម្បត្តិរួមចំណែកក្នុងការកសាងជាតិកសាងសង្គមពេលដែលលោកបានទទួលអនុមោទនាបានឬក៏អីចឹងទៅចតលោកថាទៅយកងារបនស័កហ្នឹងចតផ្ដេសផ្ដាតែម្ដងធម្មតាប្រទេសណាក៏អញ្ចឹងដែរតែកាលណាបុគ្គលដែលមានគុណសម្បត្តិណាមួយគេតែងតែឲ្យនៅដូចជាអនុមោទនាបានឬក៏លើកទឹកចិត្តអីចឹងណាដូច្នេះហើយសូមជម្រាបដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយថាការជាប់ប្រកាន់ទាំងខ្ញុំមកកាលណាដែលគេជាប់ប្រកាន់ណាសូមបំភ្លឺខ្ញុំសូមបំភ្លឺណាសូមបំភ្លឺដល់បដិជគុណព្រះសង្ឃយើងគ្រប់អង្គហ្នឹងបំភ្លឺជួយបំភ្លឺហើយពុទ្ធបរិស័ទដែលបានស្ដាប់ហ្នឹងបំភ្លឺទៅគឺថាអត់មានទៅយកបុណ្យស័ក្តិពីរបបណាទេអត់មានទៅយកបុណ្យស័ក្តិងារស័ក្តិហ្នឹងហើយក្នុងមួយអង្គណាខ្ញុំមិនណាស្គាល់ទេប្រធារៈឯទៀតហ្នឹងធម្មតាទាំងលោកគ្រូធំលោកគ្រូវិបស្សនាមួយឆ្នាំក៏និមន្តទៅស្រុកក្បែរដែរព្រោះអីទឹកដីមាតុភូមិកម្ពុជារបស់យើងកម្ពុជាក្រមរបស់យើងទៅសួរសុខទុក្ខមេត្តាបិតាញោមប្រុសញោមស្រីញាតិមិត្តទៅជួយកសាងសាលារៀនព្រះវិហារជួយកសាងមន្ទីរពេទ្យផ្លូវថ្នល់ជួយឧបត្ថម្ភដោយចែកអំណោយដល់ជនអ្នកក្រីក្រលំបាកវេទនាហ្នឹងគឺយើងទៅដោយសត្យចិត្តដោយសេចក្តីជ្រះថ្លាអត់មានទៅយកទៅបុណ្យស័ក្តិពីរបបណាទេបើសិនជាយើងទៅយកបុណ្យស័ក្តិពីរបបណាហ្នឹងគេមិនស្ងាត់ទេគេថតនៅហ្នឹងគេថតគេផ្សាយហ្នឹងហើយខ្ញុំណាទៅស្រុកខ្មែរម្ដងគឺសិតតែមានប្រសង់ហើយមានបរិស័ទពីអាមេរិកហ្នឹងទៅជាមួយយ៉ាងណាក៏ដឹងទាំងអស់ដូច្នេះខ្ញុំកណាធ្វើតែសង្គមកិច្ចធ្វើតែមនុស្សធម៌ធ្វើតែការកសាងជាតិកសាងវត្តអារាមទាំងនៅក្នុងកម្ពុជាទាំងនៅកម្ពុជាក្រមទៀតមិនដែលទៅយកចង់បានបុណ្យស័ក្តិពីណាប៉ុន្តែការជាប់ប្រកាន់លៀបពណ៌របស់បុគ្គលដែលជាគេហៅថាអកតេធរហ្នឹងដែលប្រកបដោយទុច្ចរិតហ្នឹងណាអានេះគឺមិនសមរម្យដែរធ្វើឲ្យមានការម៉ាក់ងាយប្រមាថដល់បុគ្គលដែលក៏ប៉ះពាល់ដល់តែកិត្តិយសភាពកិត្តិយសក្នុងនាមខ្ញុំកាលណាក្តីប៉ះពាល់កិត្តិយសដល់ប្រសង់ប៉ះពាល់ដល់ការកសាងវត្តអារាមមិនត្រឹមតែប៉ុណ្ណោះទៀតបុគ្គលនោះបានវាប្រហាររឿយសូមបំភ្លឺញាតិញោមពុទ្ធបរិស័ទតិចណាប្រហាររឿយទៅដល់ពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលបង្កើតឡើងដើម្បីមានគោលបំណងយ៉ាងម៉េចពុទ្ធិកាសមាគមព្រះសង្ឃខ្មែរយើងបង្កើតឡើងដើម្បីរួបរวมគ្នាសាមគ្គីគ្នាដើម្បីសម្ដែងធម៌អប់រំដូចជានៅក្នុងកម្មវិធីតាំង7ថ្ងៃមានកម្មវិធីសម្ដែងធម៌នៅអប់រំធម៌សិលសមាធិបញ្ញាមានទស្សនៈពុទ្ធសាសនាមានបញ្យលអំពីសមាធិវិបស្សនាដើម្បីធ្វើឲ្យមនុស្សម្នាមហាជនទាំងឡាយហ្នឹងឲ្យមានការយល់ដឹងឲ្យមានសម្មាទិដ្ឋិឲ្យមានបញ្ញាឲ្យមានឧត្តមគតិឲ្យមានមនសិការដើម្បីឲ្យលើកតម្កើងជាតិតម្កើងសាសនាកាលណាបើជនជាតិយើងសាសនារបស់យើងពុទ្ធសាសនិកយើងអន់ថយពុទ្ធសាសនិកយើងងងអវិជ្ជាដូច្នេះហើយធ្វើឲ្យពុទ្ធសាសនាក៏អន់ថយធ្វើឲ្យប្រទេសជាតិរបស់យើងក៏អន់ថយដូចបានលើកឡើងអញ្ចឹងកាលណាបើយើងមានអកុសលចិត្តស័ក្តិទាំង14ច្រើនណាគឺតែអាប់អួរតែម្ដងសង្គមសង្ឃក៏អាប់អួរប្រទេសជាតិក៏មិនចម្រើន
nè ở vây các mình chấm rán đôi chân này cả na bây giờ miền Tây nhà cho nên ở này hay sum cung song cái chấm rán và tiêu chiết cái giờ ban chấm rán đây đôi chân này bộ co nhưng mà ta bộ co để miền mu ha chiết từ sắc chân nè nông trong này cả miền mới cha thực thế chân miền na chân miền tu sa miền Isa xịt đây chấm nen tiếp nơi chấm nen chuyên đi nè chụp sập bài giang nè hai bộ co để miền phiếp to cho đó nè thò cho đó đặt thò cho đó thư ấy bán thư vay cái tầm đó đôi cái thò cho đó giống là cái thò cho đó khăm tầng nạn nô khang chữ khang phóng khăm tầng một cha phóng đấy nè đôi chân thò cho đó lúc sau đẹp vàng nhưng là lực nếp bùng phứ đầm bấy lâu nếp cái na vi và ha tăng khuyên cao na tăng bậc kia ra tăng lai tiết đứng choประกันchứ choประกันđôi chia nhiều ở thị bát mê nước bàn lực lần chứ đôi chân về nó chứ đầm bấy bùng phứ đầm bay bầm phứ tha nhom ca na đấy ọt miên tô sô pan đầm bay dọc nghiệp bон sạc phí nạc can ẩm đại na thế tôi chỉ nạc can ẩm đại nô sarot Amerik đấy nạc can ẩm đại nôประเทศ Campuchia cái đấy cứ ọt miên tô sô pan tô krom ở tiếp pol ẩm đại hayพุทธกาสมาคมสองทำไมยังก็บำราการเงี้ยโดยยุติธรรมโดยสังคมmột cáchโดยมนุษย์สุดท้อโดยทรัพย์เราสุดท้อยังได้ตามเมียเคียในพุทธศาสนาเมียอัดทางที่กำบัดได้เมียนตราในพนองโลโก้นี้นะได้เมียนแต่อัดทางกำบัดทางผมไปนะให้ยังทัวร์กิจการต่างไล่ต่างอ้อมนู้นะโดยมันทัวร์อ้อยป้าปอลโดยนโยบายเลยบางในทางมันเมียนยกนนเนียการนโยบายนำไว้แต่ไปสับโปรปนต้องในพนองวัดตะร้างให้ก็มันยกพลาดนโยบายแต่ไปสับโปรในพนองสาขาหรือกับผู้ติการสมาคมสังคมสรอดอเมริกได้ส่งไปแต่ลักขันอีกฉบับเพียซาฉบับเคสเซล้อนะฉบับในพนองลักขันในการนะสุเซยังตั้งปีดำเนินเปสกกรรมเมียนตึกดาวดับใบผมราดาวพุทธศาสนิกดับใบผมราดาวประสังนุกนังประเทศกราวประเทศตามโพลพุทธศาสนายังเมียนสหปฏิบัติการนุกนังอันตรศาสนาหนึ่งรัฐไทยบิบาต่างหลายขนมโลกนะส่งไปยังสุเซเพียตาสหปฏิบัติการที่จอดประกันนะครูนะจอดประกันในยังสหปฏิบัติการเพียตาสหปฏิบัติการคืออย่าเพียกล้อเลยยังสหปฏิบัติการเหมือนแม่นจมพวกบุคคลนาเทโดยเฉพาะยังสหปฏิบัติการนกน้องสังคมมาเกิดนกน้องสารตัมเบรกยังเต้าแต่สหปฏิบัติการของกิจการมนุษย์สุดท้อกิจการสังคมกิจการเรียนโซดกิจการทางศาสนาอันนั้นคือยังสหปฏิบัติการยังดอกในข้างประเทศกัมพูชีกัมជាក្រមឬក៏ប្រទេសនានាក្តីសមាគមសង្ឃយើងក៏ត្រូវមានការសហការរួមជាលក្ខណៈអន្តរជាតិជាអន្តរសាសនាទៀតសហប្រតិបត្តិការដើម្បីយើងធ្វើកិច្ចការសមាគមដូចជាយើងជួយស្វែងរកនៅមនុស្សធម៌ជួយឧបត្ថម្ភណាយ៉ាងណាដែលយើងធ្វើសង្ឃហធម៌ជាដើមហ្នឹងគឺតាមមានមេត្តាករុណាផ្សាយធម៌អាធម្មទានឬក៏យើងទំនាក់ទំនងកិច្ចការយ៉ាងម៉េចធ្វើឲ្យមានសន្តិភាពដល់សង្គមយើងធ្វើយ៉ាងម៉េចដើម្បីកុំឲ្យមានអំពើហិង្សាដល់សង្គមយ៉ាងណាហ្នឹងគឺតែយើងធ្វើកិច្ចការនេះហៅថាសង្គមធម៌មនុស្សធម៌មិនមែនសហប្រតិបត្តិការក្រមអំណាចនរណាទេក្រមអំណាចការដូច្នេះការនិយាយការចោទប្រកាន់ថាសមាគមនឹងលក្ខណៈការសហប្រតិបត្តិការជាមួយនឹងរបបផ្ដាច់របបរាជរដ្ឋថៃបាលរបបហ៊ុនសែនជាដើមគឺតែចោទហ្នឹងគឺចោទលៀបពណ៌នឹងខ្ញុំណាអាត្មាភាពសូមបំភ្លឺដោយមានសំណួរសួរអញ្ចឹងណានៅគឺថាជាប់ប្រកាន់ខុសតែម្ដងជាប់ប្រកាន់ដោយលៀបពណ៌តែម្ដងបុគ្គលដែលលៀបពណ៌ហ្នឹងគឺមិនត្រឹមត្រូវទេហើយអាងខ្លួនថាល្អយ៉ាងម៉េចដូច្នេះហើយនៅក្នុងអកុសលចិត្តហ្នឹងជាទៅសឹកច្រើនណាមានទោសៈក៏ច្រើននិយាយឡើងគឺថាលោលហានិយាយឡើងជាបតិចនិយាយឡើងដាក់ផ្ដាសានិយាយឡើងនឹងប្រមាថមើលងាយដល់ចាស់ទុំដល់ប្រធារានិយាយឡើងអត់មានបញ្ញាពិចារណាគិតដើម្បីស៊ើបអង្កេតថាតើការពិតឬក៏យ៉ាងម៉េចបើគេចង់រកផុសតាំងតើមានដែរទេទៅសុំរបបផ្ដាច់ការពីណាពីកាលពេលណាតើមែនដែរទេហ្នឹងគេស៊ើបគេសួរហ្នឹងគេរកហេតុផលផុសតាំងហ្នឹងគឺតែយើងយ៉ាងម៉េចដូច្នេះខ្ញុំកណាសូមបញ្ជាក់ញាតិញោមពុទ្ធបរិស័ទសូម្បីតែពុទ្ធបរិស័ទយើងថាមិនមែនពុទ្ធបរិស័ទទេសូម្បីតែមនុស្សដែលនៅក្នុងរដ្ឋនីស្តាខ្មែរយើងមួយចំនួនហ្នឹងក៏ស្ដាប់ទៅគឺមានការត្រេតពាក្យថាត្រេតហ្នឹងមានការត្រេតមានការផ្អៀងមានការប្រកាន់ប្រកាន់ជាមួយនឹងខ្ញុំប្រកាន់អាត្មាភាពខ្លះរហូតដល់មិនមកវត្តក៏មាននិយាយការពិតរហូតដល់រាប់ផ្សេងទៀតក៏ឲ្យដំណឹងមកដូច្នេះហើយគឺធ្វើឲ្យប៉ះពាល់ដល់កិត្តិយស
ប៉ះពាល់ដល់បុគ្គលប៉ះពាល់ដល់វត្តអារាមប៉ះពាល់ដល់ការស្ថាបនាប៉ះពាល់ដល់ស្ថាប័នពុទ្ធសាសនាប៉ះពាល់ដល់ស្ថាប័ននៃពុទ្ធិកាសមាគមសង្ឃខ្មែរដែលយើងធ្វើជាលំនាំដល់តាមមាគ៌ាពុទ្ធសាសនាហើយយើងសរសេរទៀតនៅក្នុងលក្ខណ្ឌិកានៃពុទ្ធិកាសមាគមសង្ឃខ្មែរយើងធ្វើកិច្ចការគ្រប់បែបយ៉ាងដែលបម្រើដល់ពុទ្ធសាសនាដល់សង្គមខ្មែរយើងហ្នឹងគឺមិនធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យភាពនិងអធិបតេយ្យភាពនៃការដឹកនាំរបស់សមាគមព្រះសង្ឃយើងឡើយមានន័យថាម៉េចមានន័យថាលោកខ្ញុំណាសូមអនុញ្ញាតពេលវេលាបញ្យល់បន្តិចមានន័យយ៉ាងម៉េចក្នុងកិច្ចការដែលយើងប្រជុំកិច្ចការយើងប្រជុំវិភាសាគណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយឬក៏សមាជិកនៃពុទ្ធិកាសមាគមព្រះសង្ឃខ្មែរនិយាយអំពីគោលការណ៍ពុទ្ធសាសនានេះយើងអត់មានយកនយោបាយយកមកលាយឡំទេដែលយើងអត់មានគ្រប់គ្រងទៅលើការបោះឆ្នោតទៅលើបេក្ខជនបុគ្គលណាទេមិនមានទៅលើការគ្រប់គ្រងទៅលើគណៈបកនយោបាយណាមួយនេះបានន័យថាអញ្ចឹងគឺមិនធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យភាពអធិបតេយ្យភាពហើយក្នុងនាមយើងដឹកនាំគណៈកម្មការនយោបាយគណៈកម្មការប្រតិបត្តិទាំងលោកគ្រូដែលជាឧត្តមទីប្រឹក្សាណាហើយសមាជិកទាំងអស់ពុទ្ធិកាសមាគមរបស់យើងអត់មាននៅក្រមសម្ពាធរបស់ក្រមណាឡើយអ្នកកន្លែងហ្នឹងនៅអត់មាននៅក្រមសម្ពាធរបស់គណៈបកនយោបាយណាឡើយទាំងនៅអាមេរិកទាំងនៅប្រទេសក្រៅដទៃទៀតហើយមិនសូម្បីតែមិននៅក្រមសម្ពាធនៃគណៈបកនយោបាយសូម្បីតែមន្ត្រីសង្ឃនៅប្រទេសកម្ពុជាក៏យើងអត់មាននៅក្រមសម្ពាធរបស់ស្ថាប័ននៃរាជាគណៈឬក៏មន្ត្រីសង្ឃនៃប្រទេសកម្ពុជាឡើយយើងធ្វើដោយអធិបតេយ្យភាពនិងឯករាជ្យភាពអធិបតេយ្យភាពនិងឯករាជ្យភាពធ្វើដោយធ្វើការពិភាក្សាពិចារណាពិភាក្សាប្រជុំគ្នាពិភាក្សាគ្នាដើម្បីស្វែងរកគតិយោបល់ជាវិជ្ជមានជាធម្មាធិបតេយ្យជាប្រជាធិបតេយ្យជាប្រជាធិបតេយ្យណាដូច្នេះមានការជាប់ប្រកាន់ច្រើនណាស់ដូច្នេះសូមពុទ្ធបរិស័ទប្រសង់យើងបានជ្រាបហើយអាចជួយថាយើងឲ្យបានថារក្សានូវភាពរឹងប៉ឹងរក្សាភាពនូវសាមគ្គីនៅកុំឲ្យមានថាលំនាំយ៉ាងម៉េចត្រៀតត្រួតឬក៏លំអៀងឬក៏ជឿទៅតាមពាក្យដែលលៀបពណ៌ឃោសនាបោកប្រាស់វាយប្រហារដើម្បីបំបីបំបាក់ដល់សង្ឃយើងនៅក្នុងសហរដ្ឋអាមេរិកដើម្បីបំបីបំបាក់នៅពុទ្ធិកាសមាគមសង្ឃខ្មែរយើងទៅតែមានភាពរឿងប៉ឹងដោយមនសិការនឹងឧត្តមគតិថាពុទ្ធិកាសមាគមសង្ឃខ្មែរក្តីនីមួយប្រធាននីមួយក្តីគឺលោកយល់ដឹងច្បាស់នៅថាអ្វីទៅដែលជាករណីយកិច្ចរបស់ព្រះសង្ឃករណីយកិច្ចរបស់ព្រះគ្រូចៅតិកាព្រះគ្រូសូត្រអីជាដើមណាយើងគឺថាលោកបានយល់ច្បាស់នៅក្នុងនីតិនៃពុទ្ធសាសនាលោកខំប្រឹងប្រែងយ៉ាងណាដើម្បីរក្សាខ្លួនឲ្យជាបុគ្គលមួយដ៏ប្រសើរក្នុងពុទ្ធសាសនាផងហើយនឹងសង្គមនិងវត្តអារាមឲ្យបានចម្រុងចម្រើនទៅមុខផងដូច្នេះហើយខ្ញុំប្រកាសណាសង្គមថាពុទ្ធបរិស័ទវត្តនីមួយគឺថានៅតែមានការគ្រប់គ្រងចឹងនៅមានការគ្រប់គ្រងដល់ប្រសង់ដែលគង់ក្នុងវត្តនីមួយគេដឹងថាពុទ្ធបរិស័ទវត្តមនីសតាក្តីពុទ្ធបរិស័ទលោកគ្រូវត្តអង្គធំដែរគេនៅ5ឆ្នាំ10ឆ្នាំ20ឆ្នាំចឹងគេដឹងថាសកម្មភាពរបស់លោកគ្រូយ៉ាងម៉េចសកម្មភាពរបស់អាត្មានឹងយ៉ាងម៉េចមានភាពស្មោះត្រង់នឹងវត្តយ៉ាងម៉េចបានជាពីយប់មិញខ្ញុំកៅណាបានលើកឡើងថាខ្ញុំបកកើតណានឹងដើរតាមធម៌នៃព្រះសម្មាសម្ពុទ្ធជាពិសេសដើម្បីដឹកនាំវត្តអារាមឲ្យបានល្អគឺថាយើងដើរទៅតាមធម៌ត្រៃកុដធម៌3ទី1សច្ចៈទៀងត្រង់ខ្លួនឯងនិងទៀងត្រង់ជាមួយនឹងព្រះសង្ឃជាមួយនឹងក្រុមឲ្យបាលវត្តពុទ្ធបរិស័ទក្នុងការចាត់ចែងការងារតាមការនិយាយស្ដីឡើងទៅហើយទី2ខន្តីគឺថាភាពអត់ធ្មត់ខន្តីធម៌អត់ធ្មត់នៅក្នុងកិច្ចការទុក្ខលំបាកវេទនាជាដើមទោះជាបុគ្គលណាមួយឬក៏នរណានឹងរិះគន់អវិជ្ជមានរិះគន់ដើម្បីដំណើរការដើម្បីសាបអីឬបន្ថយយ៉ាងម៉េចក៏ដោយឈរនៅលើខន្តីអត់ធ្មត់ធ្វើយ៉ាងដំណេចឲ្យការងារល្អការងារសង្គមណាការងារការកសាងការងារពុទ្ធសាសនាឲ្យដើរទៅមុខអត់វាថយដែរខន្តីបានន័យថាអត់ឈប់ទេមិនមែននៅស្ងៀមតល់ច្រកទេខន្តីយើងអត់ធ្មត់នៅក្នុងពាក្យសម្ដីទុច្ចរិតក្តីអត់ធ្មត់នឹងក្តៅតិចអត់ធ្មត់នឹងលោកផាទោសៈដែលយើងអាចធ្វើទៅបានប៉ុន្តែដំណើរការនៅសេចក្តីល្អរបស់យើងនៅតែធ្វើទៅមុខជានិច្ចមិនឈប់ឡើយហើយទី3កតញ្ញូបានន័យថាក្នុងនាមព្រះសង្ឃក្តីចៅតិកានីមួយក្តីប
ប្រសង់យើងដែលបាននិមន្តមកដល់សហរដ្ឋអាមេរិកđấyក៏បីមានកតញ្ញូដឹងគុណចំពោះការរៀបចំការកសាងវត្តអារាមដែលបានកើតឡើងរួចហើយជួនកាលអង្គខ្លះមកមុនអង្គខ្លះមកក្រោយដែលមានវត្តមានកន្លែងស្រាប់រួចហើយយើងកាប់បីដឹងគុណដល់ប្រសង់ដល់ចៅតកាមុនដឹងគុណដល់គណៈកម្មការពុទ្ធបរិស័ទមុនដែលលោកខំប្រឹងកសាងវត្តអារាមទីកន្លែងសម្រាប់ឲ្យយើងបានមកគង់នៅឬក៏ដឹងគុណដល់អ្នក sponsor ទៀតណាអ្នក sponsor ដូចជាញោមថក៏មានជាគណៈកម្មការវត្តក៏មានជាចៅតកាក៏មានជាណាក៏យើងនឹករលឹកដល់ដោយអំណាចដែលយើងអ្នកទាំងឡាយនោះហើយទើបយើងបានមកនៅសហរដ្ឋអាមេរិកណាដូច្នេះដល់យើងបានមកសហរដ្ឋអាមេរិកហើយយើងបម្រើកិច្ចការជាករណីយកិច្ចដែលនៅក្នុងសំណុំរឿងនៅក្នុងសំណុំរឿងជា visitor ជាទេសចរជា R1 ជា immigration ជាអន្តរប្រវេសន៍ក្តីនៅក្នុង case សំណុំរឿងទាំងខ្ញុំកណាទាំងលោកគ្រូទាំងអស់ទៀតហ្នឹងគឺមិនមែនមកនៅស្ងៀមអត់អំពើទេគឺករណីយកិច្ចមកជួយមានភារកិច្ចជួយវត្តអារាមភារកិច្ចសម្ដែងធម៌ទេសនាភារកិច្ចបញ្យលពុទ្ធបរិស័ទអំពីការបដិបត្តិសមាធិវិបស្សនាភារកិច្ចបង្រៀនធម៌បង្រៀនអក្សរសាស្ត្រនៅសាប្រកបណ្ដោះវិជ្ជាផ្នែកខាងវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដល់សហគមន៍ខ្មែរនិងសហគមន៍ដទៃទៀតដែលជួយរៀបចំកិច្ចការបុណ្យទាននៅក្នុងវត្តជួយកិច្ចការកសាងដូច្នេះនេះជាសំណុំរឿងមួយដែលយើងមកអង្គមកដល់សហរដ្ឋអាមេរិកហ្នឹងមេធាវីគេសរសេរអញ្ចឹងមិនមែនអង្គណាមួយមកដល់សហរដ្ឋអាមេរិកក៏គោកកាយណែក៏គោកកាយលៀបពណ៌និយាយដុល្លារនិយាយបំបាច់បំបាក់និយាយជាប្រតិចនិយាយបែងចែកនិយាយរើសអើងនិយាយជាប់ប្រកាន់ដោយខ្វះមូលដ្ឋានខ្វះផុសតាងខ្វះស័ក្តិសិទ្ធិនោះគឺជាខុសនៅក្នុងសំណុំរឿងរបស់អាមេរិកទាំងអស់ណាសំណុំរឿងនៅក្នុងហៅថា case ដែលយើងមកទាំងអស់ណាដូច្នេះ case ទាំងអស់ដូច្នេះគឺថាមិនមែនត្រឹមត្រូវទៅក្នុងលក្ខណៈនេះទេព្រោះអីអាមេរិកកាំងសហរដ្ឋអាមេរិកគឺវាឲ្យមាន freedom ណា freedom speech freedom religious freedom ជាដើមដូច្នេះហើយ religious freedom ហ្នឹងគឺថាយើងក្នុងការរក្សាការពារហើយប្រតិបត្តិនៅទំនៀមទម្លាប់ប្រពៃណីសាសនាការកសាងវត្តអារាមហើយដល់យើងនិយាយទៅមកតែដៀលដល់បុគ្គលដែលមានជំនឿនៅក្នុងសាសនាណាក៏ដោយនៅកាលណាយើងនិយាយប៉ះពាល់ដល់លទ្ធិជំនឿប៉ះពាល់ដល់បុគ្គលប៉ះពាល់ដល់ស្ថាប័នហ្នឹងគឺថាអត់ត្រូវទៅតាមអានឹងច្បាប់របស់សហរដ្ឋអាមេរិកទេដូច្នេះហើយក្នុងឱកាសនេះខ្ញុំកៅណាដើម្បីបំភ្លឺបកស្រាយទៅដល់មហាជនហើយមានសំណួរសួរណាលើកឡើងដោយមានសំណួរបើមិនសួរមិនឆ្លើយទេណាមិនសួរមិនឆ្លើយទេប៉ុន្តែដឹងថាគឺថាការជាប់ប្រកាន់ហ្នឹងខ្វះការពិតជាប់ប្រកាន់ហ្នឹងដោយលៀបពណ៌តំណងដោយភូតកុហកដោយបំបែកបំបាក់ដោយមានបំណងចេតនាបំបែកបំបាក់តំណងដូច្នេះហើយប្រធានរាជជាច្រើននៅក្នុងសហរដ្ឋអាមេរិកហ្នឹងខ្ញុំកណាបានស្គាល់បានដឹងណាទៅជានិមន្តតែនោះនេះគឺថាមានជារាជាគណៈក្តីប៉ុន្តែជាកិត្តិយសមិនមានថាបុណ្យស័ក្តិអត់មានទៅសុំពីរបបណាទេណាដូចជាអង្គខ្លះទៅលោកមានមិត្តភក្តិជាមន្ត្រីសង្ឃទៅលោកមានគុណសម្បត្តិល្អក្នុងការកសាងវត្តអារាមជួយធ្វើកុដិធ្វើសាលាធ្វើព្រះវិហារធ្វើផ្លូវថ្នល់ធ្វើមន្ទីរពេទ្យជួយដល់ការសិក្សារៀនសូត្រនៅសាកលវិទ្យាល័យពុទ្ធិកាសមធ្យមក្តីពុទ្ធិកាសបឋមសិក្សាក្តីជួយអីហ្នឹងណាដល់ហើយគេមានអញ្ចឹងគេផ្ដល់នៅងាររាជាគណៈជាកិត្តិយសហ្នឹងអត់មានឋានៈអីធំដុំជាអុកញ៉ាជាអុកញោអីទេចេះតែនិយាយថាដល់អីដល់អុកញ៉ាអុកអីហ្នឹងគឺនិយាយហ្នឹងគឺថានិយាយហ្នឹងគឺដើម្បីនេះតែម្ដងដែលថាបំបែកបំបាក់ដើម្បីញុះញង់តែម្ដងគឺថាលោកអត់មានសន្តានចិត្តខ្ញុំណាយល់មានមុតភ័ក្រប្រសងឬស្គរប្រសងច្រើនណាគឺថាមានសន្តានចិត្តអត់ទៅត្រណាត្ររបបណាទេណាត្ររបបនៅអាមេរិកក្តីនៅប្រទេសកម្ពុជាក្តីអត់មានអង្គណាទៅទៅក្រាបទៅលុតទៅយកដំណឹងទៅអីទៅសោកប៉ាន់ទៅសំពះទៅអីទេគឺថាយើងមានភាពស្មោះត្រង់នឹងអ្វីទៅដែលជាករណីយកិច្ចណាជាករណីយកិច្ចឬក៏បើមានអង្គខ្លះអីណាហ្នឹងយើងមិនដឹងទេប៉ុន្តែពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកដែលថ្នាក់ដឹកនាំរបស់យើងហ្នឹងគឺមានភាពយ៉ាងម៉េចមានការចំហរឹងប៉ឹងឲ្យស្គាល់ជា non profit ជា non profit បានន័យថាយើងធ្វើកិច្ចការវត្តអារាមក្តីធ្វើកិច្ចការក្នុងសមាគមក្តីគឺយើងមិនលាយឡំនឹងគណៈបកនយោបាយទេណាមិនលាយគណៈនយោបាយទេណាហើយក៏យើងមានសិទ្ធិដែរបុគ្គលម្នាក់ណាក៏មានសិទ្ធិធ្វើនយោបាយដែរបើនៅក្នុងច្បាប់អាមេរិកឧទាហរណ៍ដូចជាក្រមអភិបាលវត្តគណៈកម្មការវត្តមុនីសតារាមួយចុះ
គាត់ធ្វើជាគណៈកម្មការវត្តឬទៅអនុប្រធានសមាជិកប្រធានគណៈកម្មការបុណ្យក្តីគណៈកម្មការសន្តិសុខក្តីគឺគាត់មាននីតិកិច្ចការក្រុមអាយបាវត្តកិច្ចការគណៈកម្មការបុណ្យណាឃើញទេពេលដែលគាត់មកធ្វើបុណ្យក្នុងវត្តគាត់អត់ដែលយករឿងនយោបាយមួយនិយាយសាបព្រោះនៅក្នុងពិធីបុណ្យនៅក្នុងវិហារក្នុងសាលាឆាន់ទេលោកគ្រូអត់ដែលទេណាអានេះគេរក្សាអញ្ចឹងពេលដែលប្រជុំការងាររបស់វត្តគេប្រជុំតែពិភាក្សារឿងកិច្ចការវត្តកិច្ចការវត្តកិច្ចការកសាងកិច្ចការសន្តិសុខកិច្ចការអាសរងកិច្ចការផ្នែកខាងដូចជា virus COVID-19 ដោះស្រាយយ៉ាងម៉េចឬក៏ច្បាប់របស់រដ្ឋដែលផ្ដើមពលមកយើងត្រូវពិភាក្សាត្រូវណែនាំពិភាក្សាក្នុងវត្តអារាមប្រសង់យើងពុទ្ធបរិស័ទយើងមកធ្វើបុណ្យគេនិយាយតែរឿងបុណ្យរឿងវត្តរឿងការងារគេអត់ដែលរឿងនិយាយអំពីនយោបាយមកគេយល់គេមានបញ្ញាគេយល់មិនមែនគេមិនយល់ទេហើយបើបុគ្គលមិនយល់គឺក្នុងវត្តអារាមក៏ដោយគឺថាយើងប្រឡូកចូលទាំងអស់ណាដូច្នេះធ្វើឲ្យចរន្តនៃពុទ្ធសាសនាអត់អព្យាក្រឹតទេអត់មាននឹងណទេដូច្នេះខ្ញុំមិនណាលើកឡើងអំពីក្រុមអាយបាវត្តមុនីស្តារាមមួយគាត់ដឹងណាគាត់ដឹងណាដល់ពេលគាត់ចេញផុតពីវត្តទៅចេញផុតពីវត្តទៅគាត់មានសិទ្ធិសេរីភាពចេញពីវត្តទៅចង់ទៅជប់លៀងចង់ទៅគ្រប់គ្រងខាងណាក៏ដោយចង់ទៅនិយាយអីគឺក្រៅពីវត្តអត់មានប៉ះពាល់ដល់ស្ថាប័នរបស់វត្តអត់មានប៉ះពាល់ដល់ស្ថាប័ននៃពុទ្ធិកាសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកទេព្រោះមានសិទ្ធិសេរីភាពចឹងនៅក្នុងសហរដ្ឋអាមេរិកណាដូច្នេះហើយខ្ញុំក៏លើកឡើងនេះថាដើម្បីបំភ្លឺជនអកតេជនអកតេដែលជាប់ប្រកាន់ធ្វើឲ្យបង្កធ្វើឲ្យពុទ្ធបរិស័ទមួយចំនួនជឿធ្វើឲ្យពុទ្ធបរិស័ទដែលធ្លាប់មានសទ្ធាគ្រប់គ្រងហើយនឹងមានការបង្អាក់សទ្ធារបស់គាត់ដោយគាត់យល់ខុសគឺថាទៅជឿទៅយល់ខុសចូលទៅក្នុងមិច្ឆាទិដ្ឋិហើយមិច្ឆាទិដ្ឋិការយល់ខុសណាចូលទៅក្នុងអ៊ីសាការចំណែនអ៊ីសាចិត្តសឹកចូលទៅក្នុងទិដ្ឋិចិត្តសឹកចូលទៅក្នុងមានណាចិត្តសឹកដូច្នេះក៏នៅសូមផ្ដែផ្ដាំដល់បដិជគុណដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីខេមរៈជនទាំងអស់ហ្នឹងកាប់បីសម្អាតនៅអកុសលចិត្តសឹកល្អជាងការស្ដាប់ការនិយាយកុហកបោកប្រាស់របស់អ្នកខ្លះដែលនិយាយលៀបពណ៌ដែលលៀបពណ៌ណាដូច្នេះញាតិញោមខំប្រឹងសម្អាតចិត្តឲ្យបានល្អកាលណាយើងសម្អាតចិត្តឲ្យបានល្អហើយទៅគឺថាសំខាន់គឺថាធ្វើចិត្តសតិអារម្មណ៍របស់យើងរឿងប៉ឹងបានជាខ្ញុំកាលណាអាត្មាភាពក្នុងវត្តមុនីស្តារាមនោះគឺសំខាន់ពុទ្ធបរិស័ទមកធ្វើបុណ្យធ្វើទានផងអប់រំទៀតអប់រំ10នាទីក្តី15នាទីក្តីដោយធ្វើធម្មកថាឬក៏ធម្មីកថាឆ្លៀតឱកាសនោះមានការសម្ដែងធម៌កន្លះម៉ោងឬ1ម៉ោងដើម្បីនិយាយអំពីការអប់រំធម៌ដោយសាមគ្គីធម៌ក្តីសារណីយធម៌ក្តីនិយាយអំពីកម្លាំងនៃធម៌ក្តីនិយាយអំពីយ៉ាងណាដើម្បីអប់រំដល់ពុទ្ធបរិស័ទទាំងកុមារទាំងយុវជនទាំងក្រុមនារីសិលធម៌យល់កាលណាបើគាត់បានយល់នៅធម៌ហើយមិនត្រឹមតែខ្ញុំកណាទេវត្តមុនីស្តារាមបើកទលាយទៀតបើកទលាយធ្លាប់និមន្តដោយលោកគ្រូវិបស្សនាអករនក៏ធ្លាប់មកសម្ដែងធម៌ទេសនាបដិជគុណបណ្ឌិតហុកសវណ្ណក៏មកទេសនាបដិជគុណកែវហុងក៏មកទេសនាណាលោកមកពីប្រទេសកម្ពុជាក៏ទេសនាបដិជគុណហ៊ុយហុងក៏ធ្លាប់មកទេសនានៃគុណសែនសុរិនយើងបើកទលាយដល់ការសម្ដែងធម៌នេះដើម្បីជ្រួតជ្រាបដល់សន្តានចិត្តរបស់ញាតិញោមពុទ្ធបរិស័ទឲ្យមានសតិមានបញ្ញាយល់អំពីពុទ្ធសាសនាកាលណាបើគាត់យល់អំពីពុទ្ធសាសនាទៅគាត់អត់បោះបង់កន្លងនៃជំនឿពុទ្ធសាសនាទេតែកាលណាពុទ្ធបរិស័ទនឹងមិនសូវស្ដាប់ធម៌ទេសនាមិនសូវយល់អំពីធម៌ឆាប់ជឿប្រទេសប្រាណាជឿគេនិយាយណាជឿគេនិយាយចាក់ចុចសោកសៀតញុះញង់អីហ្នឹងគឺថាងាយជឿណាសទ្ធាចរិតហ្នឹងងាយជឿណាហើយបើអ្នកមានពុទ្ធិចរិតបញ្ញាចរិតទៅនៅក្នុងកម្មដ្ឋានហ្នឹងគឺចេះដឹងចេះពិចារណាអំពីហេតុអំពីផលហ្នឹងណាយ៉ាងណាដូច្នេះខ្ញុំកណាសូមអធិស្ឋានដល់ព្រះគ្រូវិបស្សនាដែលនៅកងស្ដាប់ហ្នឹងដើម្បីបំភ្លឺនៅសំណួរមួយសំណួរដែលញាតិញោមពុទ្ធបរិស័ទហ្នឹងគាត់ល្អទេតែគាត់លើកឡើងហ្នឹងដើម្បីយល់ដើម្បីឲ្យបកស្រាយអញ្ចឹងទៅណាឲ្យបកស្រាយទៅណាបំភ្លឺណាដូច្នេះការបកស្រាយហ្នឹងមិនតាន់អស់ទេហ្នឹងគឺថាមានការស្ដាប់តែការចូលប្រកាន់ហ្នឹងមានច្រើនណាស់ដូច្នេះការបកស្រាយបំភ្លឺនេះប្រគិនដល់បដិជគុណប្រសង់យើងនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងឡាយនោះបានជ្រាបអំពីការចូលប្រកាន់នោះគឺណានឹងសូមអរគុណតែប៉ុណ្ណេះហើយញាតិញោមពុទ្ធបរិស័ទតែជា
បានស្ដាប់ក្នុងទីនេះក៏មានសំណួរច្រើនដែរណាដូចคุณបាសកាคุณមាលីคุณមាលីម៉ាឡៃគាត់សួរថាដោយបរមត្តមិនមានបុគ្គលទេគ្រាន់តែជាសភាវៈធម៌ប៉ុណ្ណោះប្រសង់ខ្ញុំអញឯងគ្រាន់តែជាបុគ្គលបញ្ញត្តិប៉ុណ្ណេះអានេះគឺជាសេចក្តីបរិយាយរបស់គាត់ដែលបានយល់ហើយនៅក្នុងអតិបាតខ្មែរប្រសិនបើរឿងនេះពិតយើងខ្ញុំកណាសូមត្រេកអរនិងអរគុណអាត្មាភាពខ្ញុំកណាបានបកស្រាយរួចហើយណាចំពោះសំណួរដែលបានលើកឡើងនេះហើយសំណួរបន្តទៀតគឺញោមឧបាសិកាคุณមាលីម៉ាឡៃដែរបានសួរទៅសាធុបើកំហុសមានមែនគេអ្នកខុសមានលោកចិត្តតែមួយគណៈប៉ុណ្ណោះជួនអត់ខកផងដោយពាក្យមិនពិតយើងមិនដឹងយើងមិនដឹងចង់ដឹងថាអ្នកខ្វល់កើតសេចក្តីសង្ស័យច្រើនដងដែលទោសៈមោហៈនៃអកុសលចិត្តកើតច្រើនទៅលើបុគ្គលណាច្រើនជាងហ្នឹងគឺថាច្រើនជាងក្នុងកាត់សួរហ្នឹងលោកគ្រូយល់ដែរណាបាសិកាកាត់សួរថាកំហុសមានមែនគេកំហុសមានមែនគេអ្នកខុសមានលោកចិត្តតែមួយខណៈប៉ុណ្ណោះជួនអត់ខុសផងដោយពាក្យមិនពិតយើងមិនដឹងហើយនៅក្នុងសេចក្តីបន្តអ្នកខ្វល់កើតសេចក្តីសង្ស័យច្រើនដងដែលទោសៈមោហៈនៃអកុសលចិត្តកើតច្រើនទៅលើបុគ្គលណាច្រើនជាងអ្នកកថាចង់សួរថាសេចក្តីសង្ស័យកើតឡើងច្រើនទោសៈមោហៈអកុសលចិត្តហ្នឹងកើតឡើងទៅលើបុគ្គលណាច្រើនជាងនៅក្នុងសំណួររបស់ញោមคุณមាលីកណាអតិបាតនេះខ្ញុំមកកាន់អាត្មាភាពហ្នឹងគឺមានធិរដីកាពិតដីកាពិតដើម្បីបកស្រាយហើយញោមវួយហ៊ុនលីខ្ញុំកណ្ណាអរគុណពីម្ចាស់ដោយជ្រះថ្លាជាទីបំផុតនៅប្រធារដីកាចំពោះអតិបាតក្មេដែលបានសួរឡើងណាបានសួរជាការឧស្សាហ៍ណាដែលបានសួរចំដូចនេះតើអ្វីត្រូវបំភ្លឺដោយប្រច័ណ្ឌចេញចាស់ពពកគាត់ថាសួរបំភ្លឺបានបំភ្លឺញាតិញោមពុទ្ធបរិស័ទប៉ុន្តែបំភ្លឺទៅក្រែងមានពាក្យអីមួយខ្លាំងឬក៏ច្រើនអីយ៉ាងណាសូមអធិស្ឋានខ្ញុំកាលណាក៏រៀនហាត់ចិត្តដែរប៉ុន្តែហាត់ចិត្តមិនតាន់អស់ទេក្នុងការស្ដាប់សមាធិវិបស្សនាហ្នឹងគឺបានយល់បានច្រើនទៅហើយយើងបានខំប្រឹងធ្វើម៉េចចម្រាស់នៅអកុសលចិត្តចម្រាស់នៅអកុសលចិត្តសឹកហើយជាពិសេសហ្នឹងខំប្រឹងធ្វើចិត្តប្រកបដោយមេត្តាករុណាមុទិតាធ្វើយ៉ាងម៉េចចិត្តហ្នឹងខឹងវាជាមកប៉ុន្តែឲ្យស្ដើងណាហើយខ្ញុំកណ្ណាបានប្រាប់បរិយាគុណសុំបញ្ញាវិយុមិញលោកសុភាតែខ្ញុំកាលណាមកភាពអត់មាននៅក្រមកញ្ចះអតិពលនរណាទេប៉ុន្តែខ្ញុំកាលណានៅក្រមកញ្ចះអំណាចមួយនៅក្រមកញ្ចះអំណាចនៅក្រមកញ្ចះអំណាចទាសករកិលេសតណ្ហាកិលេសតណ្ហាតាំងគុណម្ចាស់សុំបញ្ញាតាំងខ្ញុំកណាក្តីគឺយើងជាសមាធិសង្ឃនឹងកំពុងតែបួសប្រតិបត្តិសិក្សាធម៌អវិន័យហើយដើម្បីបរិបត្តិជំរះនៅអ្វីដែលជាអកុសលចិត្តមានលោភៈទោសៈមោហៈឬក៏រាគៈជាដើមដូច្នេះយើងទាំងអស់គ្នាជាបុគ្គលជនទាំងខ្ញុំកាលណាមិញកំពុងតែនៅក្រោមអំណាចនៅឥទ្ធិពលនៃកិលេសតណ្ហាឧបាទានជាមិនតាន់ផុតទេដូច្នេះយើងខំប្រឹងទៅមិនចម្រាស់នៅអំណាចឥទ្ធិពលអញ្ចឹងដូច្នេះនៅក្នុងខណៈនេះខ្ញុំកាលណាសូមលោកគ្រូវិបស្សនាជួយបញ្យល់យ៉ាងម៉េចទៅដែលមនុស្សជាពុទ្ធជនមិនតាន់ជាអរិយបុគ្គលហ្នឹងទាំងអន្តពុទ្ធជនទាំងកាលយានពុទ្ធជនឥឡូវកាលយានអន្តពុទ្ធជននៅក្រមអំណាចនៅក្រមអំណាចឥទ្ធិពលទាសកររបស់កិលេសតណ្ហាជំរូវធ្ងន់យ៉ាងម៉េចហើយកាលយានពុទ្ធជននៅក្រមឥទ្ធិពលអំណាចនៃកិលេសតណ្ហាហ្នឹងវាធ្ងន់កម្រិតណាឬក៏ស្រាលកម្រិតណាសូមលោកគ្រូនេះអធិប្បាយរឿងនេះដែលចាក់ចូលដោយវិបស្សនាដែរកណាសាធុកណាហ្នឹងអញ្ចឹងមួយអន្តបថុជនមួយកល្យាណបថុជនណាអញ្ចឹងអន្តបថុជនអន្តហ្នឹងប្រែ
ប្រែថាល្ងងមកអត់ដឹងអីទាំងអស់អញ្ចឹងវាធ្ងន់ណាធ្ងន់បើជន់បលាលិចម្ដងជន់ណាធ្ងន់តែបើកាលយានបថុជនលោកដឹងលោកកំពុងរៀនកំពុងសិក្សាលោកជាបថុជនមែនប៉ុន្តែលោកដឹងផ្លូវដូចតែកំពុងតែសិក្សាកំពុងតែប្រតិបត្តិនឹងទង់តែឃើញថាផ្លូវហ្នឹងផ្លូវនេះគួរទៅផ្លូវនេះមិនគួរទៅអញ្ចឹងបើសិនណាដែលថាត្រូវទៅឲ្យជន់ដែរប៉ុន្តែជន់តិចទេថ្នមតិចតួចទេណាអញ្ចឹងលោកគ្រូសួរថាអន្តបថុជននិងកាលយានបថុជនបើកិលេសហ្នឹងមាននរណាធ្ងន់ជាងហើយឬក៏ជន់ទៅវាណាមុតខ្លាំងជាងគឺថាអន្តបថុជនមុតលិចតែម្ដងហើយមិនដឹងទៀតមិនដឹងហើយថាម៉េចទៀតថាអញនឹងត្រូវទៀតណាអញនឹងត្រូវទៀតបកកែទៅទៀតអញ្ចឹងហើយបើកាលយានបថុជនដឹងខុសដឹងខ្លួនខុសអូកន្លែងនេះផ្លូវនេះខុសតាហើយផ្លូវនេះត្រូវអញ្ចឹងបើសិនណាថាជៀសទៅមិនរួចតែត្រូវជន់តែជន់ថ្នមទេទៅតិចអញ្ចឹងបានន័យថាសើទេអញ្ចឹងកាលយានបថុជនហ្នឹងគឺល្អណាស់ហ្នឹងអញ្ចឹងយើងរាល់គ្នាហ្នឹងកំពុងតែសិក្សាកំពុងតែប្រតិបត្តិនៅមិនទាន់បានអរិយជនទេប៉ុន្តែនៅក្នុងកាលយានបថុជនដែរណាអញ្ចឹងហើយញោមគាត់សួរមិញថាដែលសង្ស័យហើយមួយដែលមិនដឹងណាការមិនដឹងនៅមោហៈដូចគ្នាសង្ស័យក៏មោហៈដែរណានៅមោហៈដូចគ្នាទាំងអស់ហ្នឹងអញ្ចឹងហើយដោយលោកគ្រូមានថេរដីកាមិញអញ្ចឹងខ្ញុំក៏ដែរយល់ហើយថាគេថាឲ្យលោកគ្រូច្រើនណាបានលោកគ្រូអធិប្បាយរឿងហ្នឹងមកប៉ុន្តែគេអត់សួរគេអត់សួរឥឡូវគេសួរបានលោកគ្រូអធិប្បាយថាលោកគ្រូមិនបានអញ្ចឹងទេមិនបានទទួលបុណ្យទទួលស័ក្តិអីអញ្ចឹងទេនឹងអញ្ចឹងយើងតបទៅវិញដើម្បីឲ្យញោមដែលគាត់អ្នកថានោះកុំឲ្យគាត់ច្រឡំទៀតកុំឲ្យមានមោហៈចេតសិកនឹងនៅយូរពេកឬក៏កុំឲ្យមានអ៊ីសាឬក៏ឲ្យមានទិដ្ឋិនឹងនៅយូរពេកដើម្បីបកស្រាយឲ្យបានច្បាស់លាស់ទាំងអស់គ្នាទៅហ្នឹងហើយសំខាន់ណាស់ដែលយើងទាំងអស់គ្នាសុទ្ធតែជាខ្មែរទាំងអស់គ្នាហ្នឹងជនជាតិខ្មែរទាំងអស់គ្នានឹងទាំងប្រសង់ទាំងញាតិញោមពុទ្ធបរិស័ទយើងទាំងអស់គ្នាមិនគួរគប្បីលៀបពណ៌ទេមិនគួរគប្បីថារបស់ណាដែលមិនពិតទេតែបើយើងនិយាយតែរបស់ណាដែលមិនពិតអញ្ចឹងទៅហ្នឹងហើយដែលមិនពិតដែលអាក្រក់នឹងវាចូលមាត់ម្ចាស់ដើមវិញធ្វើបាបតែខ្លួនឯងវិញទេហ្នឹងអញ្ចឹងហើយបានថាយើងរៀនយ៉ាងម៉េចរៀនធ្វើសេចក្តីល្អធ្វើសេចក្តីពិតទៅនឹងឲ្យប្រសង់ពាក្យថាប្រសង់នេះគឺថាអត់មានណាធ្វើអត់មានអង្គណាធ្វើអាក្រក់ទេប្រសង់ណាតែបុគ្គលទេនឹងបុគ្គលហើយបើសិនណាញោមដឹងច្បាស់អញ្ចឹងទៅបើបុគ្គលនឹងទទួលយុស័កមែនថតឲ្យបានច្បាស់លាស់ទៅហើយទទួលស្អីខ្លះអញ្ចឹងទៅឲ្យមានផតតាងច្បាស់លាស់ទៅហើយមកបើជាកល្យានបថុជនមែនមកជួយទៅមកជួយដោះស្រាយទៅមកជួយប្រាប់ទៅមកជួយណែនាំមិនបាច់ចាំប្រើពាក្យនិយាយអញ្ចឹងបរិហាខ្មែរដូចតែគ្នាអញ្ចឹងហើយវាធ្វើឲ្យយើងទាំងអស់គ្នាហ្នឹងលៀបពណ៌អញ្ចឹងវាមិនល្អទេអញ្ចឹងខ្ញុំកណាគ្រាន់ថាលើកនេះតែអកុសលចេតសិកទាំងអស់ណាដោយលោកគ្រូមានថេរដីកាអញ្ចឹងនៅក្នុងទាំង14ហ្នឹងគឺថាអត់មាននរណាមួយខុសពីនរណាមួយគឺថាក្នុង14ហ្នឹងគឺមានទាំងអស់ហ្នឹងអញ្ចឹងហើយមើលគាត់សួរទៀតហើយគាត់សួរថាម៉េចថាកណាគាត់មានដូចមានសំណួរទៀតណាហ្នឹងអញ្ចឹងដូចអ្នកចោតចឹងបើអ្នកចោតទៅពិតចឹងមែនអាហ្នឹងអត់អីទេហើយអ្នកឆ្លើយចឹងបើឆ្លើយដឹងថាពិតហើយអត់អីទេហើយតែបើនៅសង្ស័យអាហ្នឹងនៅមោហៈទាំងអស់ណានៅក្នុងមោហៈចេតសិកទាំងអស់ចឹងហើយដូចគួរថាណាសង្ស័យច្រើនដងដែលទោសៈមោហៈនៃអកុសលចិត្តកើតច្រើនទៅលើបុគ្គលណាច្រើនជាងកណាមើលចេតសង្ស័យណាគឺថាបើកំហុសមានមែនតែអ្នកខុសមានលោភៈចិត្តតែមួយគណៈប៉ុណ្ណោះជួនអត់ខកផងដោយទៀតមិនគិតយើងក៏មិនដឹងអ្នកខ្វល់កើតសេចក្តីសង្ស័យច្រើនដងដែលទោសៈមោហៈនៃអកុសលចិត្តកើតច្រើនទៅលើបុគ្គលណាច្រើនជាងណានឹងអញ្ចឹងបើតែមួយគណៈចិត្តអាហ្នឹងតិចហើយបើថាសង្ស័យហើយច្រើនគណៈចិត្តអាហ្នឹងច្រើនតាមនឹងដែរញោមពិចារណាទៅគិតទៅពូចិត្តរបស់យើងសិក្សាទៅយើងមើលឃើញគណៈចិត្តដែលកំពុងកើត
rồi lột vùng về cho mùi đồng mồ hạ nó dạng ná đôi song sai dạng ná hay bà trầm thả cao tầm mùi hay rồi lột tù với nhà năng thù tích bà thà cao hay cao bà to kia charan cái nạ chật charan tấu ở năng về ba tờ tam năng đáy tờ tam cái nạ chật năng tờ tam cái nạ chật năng chân dương tờ ọt kia sắc xa tấu và thì bát tới dương đăng ngay là dương đăng được luôn ai bữa ấy lâu cùng pung té riêng hay tờ mơ riêng hay tờ bị sao mơ chật dương mình men riêng hay tục tê riêng hay ở school hay na mũi chỉ mồ hạ chê tờ sắc cứ tờ thui chật dạng mấy ở về dạng na năng thui chật ở dương năng từ chẳng nan dạng na thui chật ở dương nó từ vô khó dạng na thui chật dương năng tàuประกันหรือก็ส่องใส่อย่างนะคือnhiệt nhu vì sao nhiệt nhu vì sao mơ hay nhungกันนะมาเพียบมันอายเงินใช้ทาได้นาจรานจริงนาได้ไปปลูกจัดโยมเนี่ยเกิดจัดโยมเนี่ยเกิดจังยืงเนี่ยเกิดคล้วนยืงยืงดังจังสมเอาโยมอ่านพิจารณาแต่ตามกากูเจ้าให้สมพระดอยอยู่บอลแต่ปนังทาโยมแต่อ้อคืนนี้บ่คืนขอไอ้โดยมาไอ้กระดังทาเจ้าไอ้เด้ทาเจ้าอ้อยตะเมียนทอนังเป็ดเย่เจ้านังทามาไอ้ตัวตัวไอ้นังทาเจ้าปันตะประหยัดอดเป็ดนะทอนังไปโจลหมดโยมไว้ใหญ่ให้โจลหมดโยมนั่นคือทาเต้ากับไรนะก็อ้อนได้เท้าแต่ครูนไอ้นี่มันเมียนไอ้เด้นั่งขยมกระดาษมาเพียบโดยจับตุกทักโดยจีบบ้องโดยจีบโอนโดยจีบไม้จีเอาโยมบอกธรรมาเด้บอกโอนต่างๆออกมาเยี่ยจังไงให้ทาเจ้าอดไอ้เด้มาทาเจ้าปันมาทาจังมาทาบุปเป็ดแม่น่ะมาหนึ่งสมโตกายสมรูลตรำเขาให้แต่แบบมาอัดเป็ดเต้นะแล้วบอกนั่งตมจ่ายโยมไปเนี่ยนั่งแต่โจลมัดโยมไปเนี่ยให้มันจังแต่โยมอัดสรูลไปเนี่ยนั่งอันนั้นนัดวิ่งเด้นั่งจังให้กลมปลาลีบบอกนี่ไอ้ยืนทำไมโดยประโซดจังปีเมียดาแต่มวยเต้แต่งประซองแต่งเนี่ยnhiệtโยมต่างออกគ្នាนั่งแต่ขมายแต่มวยได้จังยืนรูปรวมគ្នាตลอดเจียงเข้าตัวไอ้อย่างนาก็ยืนเหมือนใบจำตัวบอเลยฮะได้ถือจังเต้นั่งให้สมมวยเตี้ยในไทยขนมเนียมยืนจีขมายจองตูนเมียนគ្នាของปลาเปียสมได้เจไอ้อดไปยาวเต้เปียเจเปียเป็นติยังสัตว์ได้จีอะกูซอละเจแต่สัตว์เต้แต่ถวยจัดเอาเยอะเกราะน้องจังให้ยืนเหมือนบานสอกเต้นั่งจังยืนซอกยืนน้อมគ្នានិយាយល្អទៅទូនមានគ្នាល្អទៅនឹងសូមបីប្រសងគ្រប់ព្រះអង្គលោកមិនមែនជាអ្នកពិបាកបដៅទេលោកស្រួលណាងាយពិដៅបដៅណានឹងអាត្មាក៏ដោយថាយ៉ាងម៉េចបើឃើញអាត្មាខុសមែននោះនឹងអាត្មាទៅទទួលសញ្ញាបត្រទទួលយុសាសពីណាក៏ឃើញថាមកអត់អីទេនឹងបានប្រយ័ត្នអត់ពិតអានឹងអាត្មាដូចញោមមានប្រសាសន៍អញ្ចឹងប្រយ័ត្នទៅអត់ពិតវាទៅម្ចាស់វិញពួកអីទៅដែលប្រគេនរង្វាន់មកអាត្មាអត់យកតែអាត្មាមិនយកវាទៅម្ចាស់វិញហើយទៅម្ចាស់ញោមវិញហើយនឹងអញ្ចឹងហើយយើងកុំមើងងាយអញ្ចឹងបានគេជេរប្រសងជេរច្រើនអាហ្នឹងវាបាបតែខ្លួនឯងញោមពាក្យប្រសងពាក្យល្អណាញោមបុគ្គលខ្លះទេគេប្រព្រឹត្តខុសវាមានប្រព្រឹត្តអាក្រក់ទាំងអស់ណាវាមានល្អតាចឹងហើយសូមឲ្យញាតិញោមទាំងអស់មានសតិមានស្មារតីមានការពិចារណាគ្រប់គ្នាហើយយើងស្ដាប់ធម៌ទៅល្អជាងនឹងស្ដាប់ធម៌ទៅល្អជាងហើយដែលដោយលោកគ្រូមានធរណីកាមកតែអំបាលមកហ្នឹងសិតជាអកុសលចេតសិកអស់វាចូលទៅលុកលុយចិត្តនោះចូលទៅលុកលុយចិត្តហ្នឹងតែអញ្ចឹងទៅបានកើតមកអញ្ចឹងនៅបើសិនណាកុសលចេតសិកមានអត់ទេស្ងប់ស្ងៀមហើយស្រួលហើយនឹងអញ្ចឹងនឹងខ្ញុំកណាសូមដែលយោបល់ប៉ុណ្ណឹងឲ្យញោមក៏បានសួរហ្នឹងក៏ញោមពិចារណាដោយខ្លួនឯងចុះញោមពិចារណាតោះពីព្រោះអីយើងរៀននេះក្នុងន័យយើងពិចារណាទេយើងរៀនកុសលចេតសិកអកុសលចេតសិកហ្នឹងដើម្បីអីទៅពិសោធន៍មើលព្រោះអីយើងរៀនវិបស្សនាអញ្ចឹងបើវិបស្សនាហើយជាអារម្មណ៍របស់វិបស្សនាហ្នឹងគឺមើលឃើញតែសភាវៈធម៌ឃើញតែសង្ខារធម៌ឃើញតែរូបធម៌នាមធម៌ហ្នឹងគឺជាសេចក្តីពិតហើយហ្នឹងអញ្ចឹងសូមគេយោបល់ប៉ុណ្ណឹងណាសូមអនុមោទនាសាធុអរប្រគុណច្រើនយ៉ាងខ្លាំងក្រៃលែងចំពោះការវែកញែកអំពីអន្តពុទុជនកាលយានពុទុជនដែលធ្ងន់ឬក៏ប៉ះពាល់ឬក៏ជាប់ដោយកិលេសតណ្ហាឧបាទានយ៉ាងណានោះញាតិញោមពុទ្ធបរិស័ទបានស្ដាប់ច្រើនហើយជាពិសេសទៀតក្នុងការសិក្សានៅសមាធិបស្សនាញាតិញោមពុទ្ធបរិស័ទហ្នឹងសំខាន់ទាំងបុគ្គលគ្រប់រូបទាំងប្រុសទាំងស្រីក្នុងលោកយើងជាយោធាវចរក្តីជាពុទ្ធសាសនិកក្តី
ខំប្រឹងរៀនដើម្បីពិចារណាដោះនៅអកុសលចិត្តទាំង14នៅអកុសលចិត្តទាំង14មានមោហៈអហិរិកៈអនតបៈឧទ្ធិច្ចៈលោភៈទិដ្ឋិមានណាទុសៈអេសាមច្ឆរិយៈគុគុច្ចៈថៃណមុថៈវិជកិច្ឆាជាដើមអានតែបល័យបានណាញាតិញោមពុទ្ធបរិស័ទនឹងសិក្សាខាងអភិធម្មស្ដាប់រួចហើយធ្វើម៉េចយើងខំប្រឹងជំរះនៅអកុសលចេតសិកនឹង14ឲ្យបានចេញអំពីខណ្ឌសន្តានយើងជាពុទ្ធជនទាំងអាត្មាក៏ខំប្រឹងជំរះដែរដូច្នេះហើយកាលណាយើងមានសុផលចេតសិកនៅខាងមុខហ្នឹងយើងសិក្សានៅក្នុងសង្ខារខណ្ឌដដែលសង្ខារខណ្ឌហ្នឹងគឺតកតងរហូតដល់ចិត្តសិក50វាឡើងតែវេទនានិងសញ្ញាដូច្នេះហើយបុគ្គលប្រុសស្រីជាបព្វជិតជាអ្នកបួសក្តីជារហោក្តីកាលណាមានសុផលនៃចិត្តសិក25ច្រើនរួចហើយនិយាយល្អធ្វើល្អនិយាយល្អធ្វើល្អគិតក៏ល្អទៀតហើយបុគ្គលដែលមានអកុសលចិត្តសិក14ច្រើនគឺប្រកបដោយវចីទុច្ចរិតច្រើនណាយើងថាកាយទុច្ចរិតតែយើងថាកាយទុច្ចរិតយ៉ាងណាមិនដឹងច្បាស់ណាប៉ុន្តែវចីទុច្ចរិតកើតឡើងយ៉ាងច្រើនមโนទុច្ចរិតក៏កើតឡើងច្រើនដែរដែលមានអកុសលចិត្តសិក14ណាដូច្នេះយើងសិក្សានៅវិបស្សនាដើម្បីពិចារណាជំរះឲ្យជំរះនៅអកុសលចិត្តសិកនឹងស្រាវទៅនឹងបញ្ញាកើតឡើងភ្លឺថ្លាកើតឡើងភ្លឺថ្លាមានសទ្ធាជ្រះថ្លាក្នុងបរតនត្រ័យពុទ្ធពធប្រសង្ឃគឺមិនងាករាឡើយមិនងាករាឡើយដូចជាខ្ញុំកាលណាបានស្ដាប់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីបានលើកឡើងពីដើមមិនសូវយល់ធម៌ទេប៉ុន្តែដល់ពេលបានសិក្សាធម៌យល់ធម៌ស្ដាប់ធម៌ពិចារណាធម៌ទៅកាន់តែជឿគោរពពុទ្ធសាសនានឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសព្វទានណੰធម្មទានណੰជានិតិនៅធម្មទានរមែងឆ្នះអស់នៅទានទាំងឡាយទាំងពួងសូមអនុមោទនាអញ្ចឹងការបញ្យល់អំពីសមាធិវិបស្សនានៅពេលវេលាម៉ោងនេះឃើញតែជិតម៉ោង7ហើយដល់ពេលវេលាធ្វើកិច្ចវត្តរបស់បដិជគុណធំក៏ដូចជាខ្ញុំកាលណាប្រសងគ្រប់អង្គដែរហើយសូមប្រគេនពរដល់ព្រះគ្រូវិបស្សនាអរគុណខំប្រឹងឆ្លៀតពេលវេលាដ៏មានតម្លៃបញ្យល់នៅធម៌សិលសមាធិបញ្ញាដល់ពុទ្ធបរិស័ទហើយក៏សូមប្រគេនពរដល់គ្រប់ព្រះអង្គហើយជូនពរដល់ញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់សូមបានប្រកបតែនឹងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបលៈបរិជាណៈរហូតដល់បានរួចចាកទុក្ខានៅក្នុងវដ្តសង្សាររហូតដល់ព្រះនិព្វានតាមបំណងប្រាថ្នាទៅក្នុងអនាគតកាលហងសម្ដែងបញ្យល់អំពីនាទីសមាធិនិងវិបស្សនាមកប៉ុណ្ណេះនេះសូមចម្រើនពរលាដល់បដិជគុណនិងញាតិញោមពុទ្ធបរិស័ទតែប៉ុណ្ណេះ